ខ្មែរប៉ុស្តិ៍ KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនិងខ្ញុំផលីការួមជាមួយសាការីផ្សាយសំឡេងវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ11កើតខែបុស្សឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃសៅរ៍ទី11ខែមករាគ្រិស្តសករាជ2014ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តារឿងរួមមានគណៈបកសង្គ្រោះជាតិនៅតែដឹកនាំបាតកោទាមទារឲ្យបោះឆ្នោតឡើងវិញបើទោះបីជាកងកម្លាំងរដ្ឋាភិបាលបង្ក្រាបយ៉ាងណាក៏ដោយមេធាវីអន្តរជាតិមួយក្រុមបានកំពុងប្រមូលភស្តុតាងដែលជាបទអក្រិតកម្មប្រឆាំងមនុស្សជាតិដើម្បីដាក់បន្ទុកដល់មេដឹកនាំគណៈបកប្រជាជនកម្ពុជាទៅតុលាការព្រហ្មទណ្ឌអន្តរជាតិកិច្ចពិភាក្សាជុំវិញនាយករដ្ឋមន្ត្រីយួននឹងធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាក្នុងកាលៈទេសៈដែលប្រទេសកម្ពុជាកំពុងតែជាប់គាំងចាលោកនាងស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះផងដែរវិទ្យុខ្មែរប៉ុស្តិ៍សូមអភ័យទោសចំពោះប្រិយមិត្តដោយសារតែវិទ្យុខ្មែរប៉ុស្តិ៍មិនបានចាក់ផ្សាយនៅកិច្ចពិភាក្សាស្ដីពីប្រធានបទថាតើគណៈបកទាំងពីរគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាមានសុឆន្ទៈក្នុងការចរចាដើម្បីទម្លុះភាពតច្រកនិងភាពជាប់គាំងនយោបាយភាគទី2ជាភាគបញ្ចប់ចាវិទ្យុខ្មែរប៉ុស្តិ៍នឹងលើកយកនៅប្រធានបទនេះមកចាក់ផ្សាយនៅថ្ងៃស្អែកដូចនេះសូមប្រិយមិត្តមេត្តារងចាំតាមដានស្ដាប់កុំបីអាក់ខានឡើយសូមអរគុណកិច្ចសម្ភាសន៍ស្ដីអំពីស្ថានភាពនយោបាយចុងក្រោយនៅប្រទេសកម្ពុជាចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់នៅនីតិសប្បុរសធម៌លំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានគណៈបកសង្គ្រោះជាតិនៅតែដឹកនាំបាតកោទាមទារឲ្យបោះឆ្នោតឡើងវិញបើទោះបីជាកងកម្លាំងរដ្ឋាភិបាលបង្ក្រាបយ៉ាងណាក៏ដោយលោកថាច់បញ្ញាសូមជូនព័ត៌មានពិស្ដាមេដឹកនាំគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនិងលោកកឹមសុខាបានចោះពង្រឹងសកម្មជននៅមូលដ្ឋានបន្ទាប់ពីគម្រោងធ្វើបាតកម្មនៅរាជធានីភ្នំពេញកាលពីថ្ងៃអាទិត្យមិញត្រូវបានអាក់ខានមិនបានធ្វើដោយកងកម្លាំងសមត្ថកិច្ចបង្ក្រាបនិងបំបែកដោយប្រើហិង្សាមកលើបាតកោដែលកំពុងធ្វើការសម្រាកនៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី4ខែមករាឆ្នាំ2014កន្លងទៅបើតាមគណៈបកសង្គ្រោះជាតិឲ្យដឹងថាការចោះពង្រឹងស្នាក់មូលដ្ឋាននេះបណ្ដោះទៅលើខេត្តចំនួន3នៅជុំវិញបឹងទន្លេសាបគឺខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងនិងខេត្តសៀមរាបពេលចោះជួបសកម្មជនរបស់ខ្លួននិងអ្នកគាំទ្រនៅខេត្តសៀមរាបកាលពីថ្ងៃទី10ម្សិលមិញថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានអះអាងថាគណៈបកសង្គ្រោះជាតិនៅតែប្រកាសច្រានចោលលទ្ធផលឆ្នោតសម្រាប់អាណត្តិទី5នេះនិងទាមទារឲ្យមានការបោះឆ្នោតឡើងវិញនៅពេលដែលឆាប់ខាងមុខនេះសូមបញ្ជាក់ថាគណៈកម្មាធិការរៀបចំការបោះឆ្នោតហៅកាត់ថាខជបបានប្រកាសលទ្ធផលអាណត្តិទី5ថាគណៈបកសង្គ្រោះជាតិទទួលបានអាសនៈ55ចំណែកគណៈបកប្រជាជនកម្ពុជាវិញបាននាំមុខគណៈបកសង្គ្រោះជាតិដែលទទួលអាសនៈ68អាសនៈក្នុងចំណោមអាសនៈសរុប123ក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិបានចាត់ទុកលទ្ធផលនោះជាការលួចបន្លំថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមួយរូបនៅតែប្រមានថាបើគណៈបកកាន់អំណាចនៅតែមិនទទួលយកការទាមទារនេះទេនោះអ្នកតវ៉ានឹងស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងការទាមទារបែបនេះត្រូវបានកងកម្លាំងសមត្ថកិច្ចរាប់សិបនាក់ប្រដាប់ដោយខែលដំបងនិងអាវុធផ្លិបប្រើហិង្សាបំបែកក្រុមបាតកោនៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី4ខែមករាឆ្នាំ2014ដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិប្រកាសលុបចោលគម្រោងធ្វើមហាបាតកម្មអហិង្សានៅរាជធានីភ្នំពេញភ្លាមក្រោយពីកងកម្លាំងសមត្ថកិច្ចបានដណ្ដើមគ្រប់គ្រងទីលានប្រជាធិបតេយ្យបានជោគជ័យអភិបាលរាជធានីភ្នំពេញលោកប៉ាសុជិតវង្សបានប្រកាស
កាសថាហាមមិនអោយគណៈបកប្រឆាំងធ្វើបាតកម្មដោយកំណត់ពេលនិងចេញបញ្ជាឲ្យកងកម្លាំងសមត្ថកិច្ចបំបែកពេលឃើញមនុស្សជួបជុំចាប់ពី10នាក់ឡើងទៅដោយអះអាងថាដើម្បីរក្សាសន្តិភាពក្នុងសង្គមយ៉ាងណាក៏ដោយគណៈបកសង្គ្រោះជាតិអះអាងថាគណៈបកនៅតែបន្តធ្វើសកម្មភាពតស៊ូមតិដោយអហិង្សាដោយមិនយកខ្មែរណាធ្វើជាសត្រូវដើម្បីទាមទាររកយុត្តិធម៌ជូនម្ចាស់ឆ្នោតជាពិសេសនោះគឺជំរុញឲ្យមានការបោះឆ្នោតឡើងវិញជាបន្តខ្ញុំបាទថៃបញ្ញាវិទ្យុខ្មែរពោលរាជការពីរាជធានីភ្នំពេញមេធាវីអន្តរជាតិមួយក្រុមបានកំពុងប្រមូលភស្តុតាងដែលជាបទអក្រិតកម្មប្រឆាំងមនុស្សជាតិដើម្បីដាក់បន្ទុកដល់មេដឹកនាំគណៈបកប្រជាជនកម្ពុជាទៅតុលាការព្រហ្មទណ្ឌអន្តរជាតិលោកសុខាតីសូមជូនព័ត៌មានសកម្មជនអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិប្រមាណ 1000 នាក់បានមកជួបជុំគ្នានៅជិតទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិខេត្តបន្ទាយមានជ័យដើម្បីចូលរួមស្ដាប់ការនយោបាយថ្មីៗដែលថ្លែងដោយមេដឹកនាំគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃទី11ខែមករា 2014នេះទាក់ទងនឹងភាពនយោបាយបច្ចុប្បន្ននៅគ្រាមេធាវីអន្តរជាតិមួយក្រុមបានកំពុងនឹងប្រមូលភស្តុតាងស្ដីពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដើម្បីដាក់បន្ទុកដល់មេដឹកនាំគណៈបកប្រជាជនកម្ពុជាទៅតុលាការព្រហ្មទណ្ឌអន្តរជាតិអញ្ចឹងចូលរួមជាអធិបតីក្នុងកម្មវិធីនេះរួមមានលោកសំរ៉េស៊ីលោកកម្មសខាប្រធានអនុប្រធានគណៈបកសង្គ្រោះជាតិលោកជំទាវជូឡុងស៊ូម៉ូរ៉ាលោកកៅសម្បត្តិអ្នកតំណាងរាស្ត្រក្រុងភ្នំពេញលោកឡុងលីលោកយឹមថារ៉ូអ្នកតំណាងរាស្ត្រមណ្ឌលបន្ទាយមានជ័យលោកនេតសវណ្ណរាប្រធាននាយកដ្ឋានព័ត៌មានគណៈបកសង្គ្រោះជាតិលោកម៉ែនសុថាវរិនអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ធំលោកសុកអ៊ុំសៀអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺលោកពងបូរ៉ាលោកហេងតាណារ៉ូអ្នកតំណាងរាស្ត្រមណ្ឌលព្រៃវែងលោកម៉ៅមនីវ៉ាន់លោកគុយប៊ុនរឿនលោកកងកំហាក់លោកពុទ្ធរយុទ្ធអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ចាមលោកជំទាវកៅសវណ្ណរតលោកអ៊ុំសំអានអ្នកតំណាងរាស្ត្រខេត្តសៀមរាបនិងក្រុមការងារគណៈបកសង្គ្រោះជាតិមកពីបណ្ដាខេត្តមួយចំនួនទៀតបានចូលរួមផងដែរដើម្បីបង្ហាញពីការរួបរวมកម្លាំងជាចលករក្នុងឧបហេតុរំដោះស្ថានភាពមួយដែលកំពុងរអល់ធ្លាក់ក្នុងជួរមរណៈស្រដៀងនឹងរបបខ្មែរក្រហមលោកនេតសវណ្ណរាប្រធាននាយកដ្ឋានសារព័ត៌មានគណៈបកសង្គ្រោះជាតិនិងជាអ្នកឃ្លាំមើលព្រឹត្តិការណ៍វិបត្តិនោះបានស្គាល់ទោសចំពោះសកម្មភាពអ្នកបញ្ជាកងកម្លាំងរដ្ឋាភិបាលដែលបានវាយប្រហារមកលើបាតកោបណ្ដាលឲ្យមានមនុស្សស្លាប់រងទាលនិងរងរបួសក្នុងឆ្លោះជាតិលោកបន្តថាការប្រើប្រាស់កងកម្លាំងយោធាបាញ់ប្រហារពលរដ្ឋជាសកម្មភាពខុសខើដោយរបបខ្មែរក្រហមនិងដាក់ផ្ទុយពីរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់រដ្ឋបានចែងតែប្រសិនបើរដ្ឋាភិបាលមិនមានគោលនយោបាយដឹកនាំប្រទេសឲ្យមានស្ថិរភាពបាននោះចាំបាច់គួរចុះចេញពីតំណែងដោយមិនត្រូវប្រើហិង្សាមកលើបាតកោដែលគ្រាន់តែធ្វើការតវ៉ាដោយសន្តិវិធីឲ្យថៅកែរោងចក្រតម្លើងប្រាក់ឈ្នួលរបស់ខ្លួនជាអបបរមានុគួររំលឹកមកវិញថាមេដឹកនាំគណៈបកសង្គ្រោះជាតិលោកសំរ៉េស៊ីនិងលោកកម្មសខាបានអះអាងពីជំហររួមថាបច្ចុប្បន្ននេះការតស៊ូរបស់គាត់នឹងមិនស្ថិតនៅក្នុងស្ថានភាពឯកោនោះឡើយអាស្រ័យដោយសហគមន៍អន្តរជាតិបណ្ដាលទៅមហាអំណាចធំបានចោទផ្លេសម្លឹងមកព្រឹត្តិការណ៍មួយនេះដោយយកចិត្តទុកដាក់ស្របពេលក្រុមមេធាវីអន្តរជាតិមួយក្រុមដឹកនាំដោយលោក Richard Rocher ដែលមានជំនាញជាបង្កើតពីបទឧក្រិដ្ឋកម្មធំៗរួមទាំងឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែលព្រឹត្តិការណ៍បង្ហូរឈាមក្នុងការវាយប្រហារពីសំណាក់កងកម្លាំងរដ្ឋាភិបាលមកលើបាតកោដែលជាអ្នកតវ៉ាកាលពីថ្ងៃទី3ពី4ខែមករា2014នោះអាចនឹងឈានដល់ការចាប់ខ្លួនប្រសិនបើរកឃើញថាមេដឹកនាំនៃរដ្ឋាភិបាលឯកបកមួយនេះបានប្រព្រឹត្តបទកម្មចាប់ប្រកាន់ទៅនោះខ្ញុំទៅខោតៃរាយការណ៍ពីខេត្តបន្ទាយមានជ័យចាព័ត៌មានដែលនាងខ្ញុំជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ស្ថានីយ៍ពីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចពិភាក្សាជុំវិញនាយករដ្ឋមន្ត្រីយួននឹងធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាក្នុងកលៈទេសៈដែលប្រទេសកម្ពុជាកំពុងតែមានភាពជាប់គាំងចាដោយកិច្ចពិភាក្សាខាងលើនេះគឺលោកអ៊ិតសខាដែលជាអ្នកសម្របសម្រួល
ហើយវាគ្មិនមានទូករដ្ឋាភិបាលជាអ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍ចាចង់ដឹងថាតើកិច្ចពិភាក្សារបស់លោកអត្តសខាមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅខ្ញុំករណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីបាទនៅក្នុងការផ្សាយនៅក្នុងថ្ងៃនេះយើងបានលើកយកនៅដំណើរទស្សនកិច្ចរបស់មេដឹកនាំយួនមកកាន់ប្រទេសកម្ពុជាយើងមកធ្វើការពិភាក្សាជាមួយនឹងអ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍ដែលលោកអ្នកនាងបានស្គាល់រួចមកហើយគឺលោករដ្ឋចក្រឥឡូវលោករដ្ឋចក្របានមកដល់ក្នុងបន្ទប់ផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ហើយខ្ញុំបាទសូមជម្រាបសួរតំណងលោករដ្ឋចក្របាទសូមជម្រាបសួរលោកអេសខានិងប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីលើកបាទអរគុណលោកដែលបានចំណាយពេលវេលាផ្ដល់ឱកាសឲ្យវិទ្យុខ្មែរប៉ុស្តិ៍ធ្វើការពិភាក្សាជម្រាបជូនអស់អ្នកស្ដាប់នៅព្រឹត្តិការណ៍ថ្មីៗដែលកើតមានឡើងនៅក្នុងប្រទេសកម្ពុជាតាមពិតទៅបងប្អូនពលរដ្ឋចេះតែងតែសួរនាំពីដំណឹងរបស់លោកតែឥឡូវនេះលោកបានជើញចូលរួមហើយសូមការអនុញ្ញាតជម្រាបសួរតែម្ដងដោយសារតែស្ថានភាពនយោបាយគេឃើញមានមេដឹកនាំខ្មែរទើបតែទៅប្រទេសយួនហើយនៅពេលនេះថ្ងៃទី12ខាងមុខនេះមេដឹកនាំយួននឹងមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាវិញចង់សួរថារដ្ឋាភិបាលដែលគេយល់ថាជារដ្ឋាភិបាលមិនទាន់ស្របច្បាប់ហ្នឹងហើយមានមេដឹកនាំច្រើនណាស់មេដឹកនាំកុម្មុយនីសមកចេញចូលអញ្ចឹងថាតើវាមានសារៈប្រយោជន៍អ្វីសម្រាប់ប្រទេសជាតិក៏ដូចជាប្រជាពលរដ្ឋនោះបាទអរគុណលោកអេសខាដែលយើងយកប្រធានបទនេះមកជជែកដេញដោលគ្នាតាមពិតបើយើងនិយាយពីទំនាក់ទំនងការទូតរវាងប្រទេសមួយនិងប្រទេសមួយជារឿងមួយធម្មតាទេប៉ុន្តែបើយើងនិយាយអំពីការទំនាក់ទំនងរវាងមេដឹកនាំរបស់ប្រទេសកម្ពុជាបច្ចុប្បន្ននិងប្រទេសកុម្មុយនីសយួនវាមានលក្ខណៈពិសេសខុសពីទំនាក់ទំនងការទូតរវាងរដ្ឋនិងរដ្ឋដោយសារមេដឹកនាំនៃគណៈបកប្រជាជនបច្ចុប្បន្នជាត្រូវបានប្រសូតចេញយើងហៅថាប្រសូតចេញពីកើតចេញមកពីការលើកបន្ទប់របស់កងទ័ពយួនឈ្លានពានពីឆ្នាំ1979ដល់ឆ្នាំ89បានន័យថាយួនគ្រប់គ្រងប្រទេសកម្ពុជាដោយខុសច្បាប់នោះរយៈពេល10ឆ្នាំអញ្ចឹងហើយខ្ញុំចង់សង្កត់ថាពីឆ្នាំ1979ដល់89ហ្នឹងគឺរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាមិនត្រូវបានទទួលស្គាល់ដោយអង្គការសហប្រជាជាតិទេគណៈដែលមានចលនាត្រីភាគីតស៊ូប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់យួននៅកម្ពុជាអញ្ចឹងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាពុំមានអាសនៈនៅក្នុងអង្គការសហប្រជាជាតិទេហើយសហគមន៍អន្តរជាតិបានទទួលស្គាល់រដ្ឋាភិបាលត្រីភាគីចម្រុះដែលដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុក្នុងនោះមានចលនាហ៊ុនស៊ុនប៉ិចចលនារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរនិងចលនាប្រជាធិបតេយ្យហ្នឹងគឺបានទទួលស្គាល់រដ្ឋាភិបាលចម្រុះត្រីភាគីអញ្ចឹងយើងត្រឡប់ចង់រំលឹកបន្តិចតើហេតុអីបានជា7មករានឹងគេចាត់ទុកថាជាថ្ងៃសំខាន់របស់គណៈបកប្រជាជនវាបើយើងនិយាយអំពី7មករាការមកបញ្ចប់នៅការកាត់សម្លាប់ខ្មែរជារឿងមួយដែលយើងអាចនិយាយថាយើងអបអរសាទរបានប៉ុន្តែបើយើងនិយាយអំពីការវត្តមានយួនបន្តនៅប្រទេសកម្ពុជារយៈពេល10ឆ្នាំជារឿងមួយរំលោភលើច្បាប់អន្តរជាតិជាចំណុចមួយដែលយើងមិនអាចទទួលយកបានទេពីព្រោះកងទ័ពយួនមករស់នៅកម្ពុជាហ្នឹងគ្រប់គ្រងលើទឹកដីខ្មែរបិទសិទ្ធិសេរីភាពជិះជាន់មកលើពលរដ្ឋខ្មែរបង្កើតឲ្យមានកម្លាំងក5ណាសម្រាប់ខ្មែរតាមរបាយការណ៍របស់អង្គការលើកលែងទោសអន្តរជាតិ Amnesty International ហ្នឹងពលរដ្ឋខ្មែរជាង500,000នាក់ត្រូវបានស្លាប់តាមកំណែនក5គេហ្នឹងបាទដែលគេចាប់បញ្ជូនយុវជនយុវនារីខ្មែរហ្នឹងទៅតាមបណ្ដោយព្រំដែនដើម្បីទៅកាប់ឆ្ការព្រៃតទល់ជាមួយកម្លាំងតស៊ូខ្មែរនៅជាដែននោះដែលប្រយុទ្ធប្រឆាំងនឹងយួនអញ្ចឹងបើយើងនិយាយ7មករាវាអាចថាជាយើងអាចលើកលែងបានដោយសារ7មករាបញ្ចប់នៅការកាត់សម្លាប់ពលរដ្ឋខ្មែរពីសំណាក់របបខ្មែរក្រហមប៉ុន្តែវត្តមានបន្តរបស់កងទ័ពយួនលើទឹកដីកម្ពុជាគឺជារឿងខុសច្បាប់មួយដែលយើងមិនអាចទទួលយកបានហើយវត្តមានរបស់កងទ័ពយួននៅប្រទេសកម្ពុជារយៈពេល10ឆ្នាំនេះយើងឃើញថាធនធានធម្មជាតិត្រូវបានកាប់បំផ្លាញបេតិកភណ្ឌជាតិមានតម្លៃមួយចំនួនត្រូវបានដឹកចេញពីប្រទេសកម្ពុជាហើយលំហូរនៃអជនស៊ីវិលរបស់យួនចូលមកកម្ពុជាយ៉ាងច្រើនយើងឃើញថាបន្ទាប់ពីការដកកងទ័ពយួនចេញពីប្រទេសកម្ពុជានៅឆ្នាំ1989បានបន្សល់ទុកនៅយ៉ាងច្រើនហើយជាមួយគ្នានោះដែរក៏មានព័ត៌មានគេបានបញ្ជាក់ជាបន្តបន្ទាប់មកថាមានកងទ័ពយួនមន្ត្រីជំនាញការយួនមួយចំនួននឹងបានដោះសម្លៀកបំពាក់ឯកសណ្ឋានទាហានយួនចេញហើយបន្ត
នៅក្នុងរចនាសម្ព័ន្ធរដ្ឋបច្ចុប្បន្នផងដែរនេះជាការបញ្ជាក់មួយយើងឃើញផ្ទាល់ភ្នែកផងដែរអញ្ចឹងខ្ញុំសូមបកមកវិញថាការទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីយួនមកប្រទេសកម្ពុជាតើវាមានលក្ខណៈពិសេសអីលក្ខណៈពិសេសត្រង់ថាយួននៅតែជាអ្នកផ្ដល់អាវ៉ាតបើយើងនិយាយយើងមិនចង់និយាយថាយួនជាមេកោយទេយើងចង់និយាយថាយួននៅតែជាអ្នកផ្ដល់អាវ៉ាតដ៏មានប្រសិទ្ធភាពមួយដល់មេដឹកនាំនៃគណបកប្រជាជនកម្ពុជាជាពិសេសដល់អ្នកដឹកនាំបច្ចុប្បន្នក្នុងការដឹកនាំក្តីក្នុងការរៀបចំប្រព័ន្ធសន្តិសុខក្នុងការរក្សាអំណាចជាពិសេសការរក្សាអំណាចការគ្រប់គ្រងអំណាចការរឹតបន្តឹងទៅលើសកម្មភាពរបស់គណបកប្រឆាំងនិងសង្គមស៊ីវិលហ្នឹងគឺយួននៅតែមានឥទ្ធិពលដដែលអញ្ចឹងដំណើរទស្សនកិច្ចផ្លាស់ប្ដូរគ្នាទៅវិញទៅមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទៅបំពេញទស្សនកិច្ចនៅប្រទេសយួនកាលពីថ្ងៃទី26ដល់28ខែធ្នូហើយឥឡូវនេះនាយករដ្ឋមន្ត្រីយួននឹងមកបំពេញទស្សនកិច្ចនៅកម្ពុជានៅថ្ងៃទី12ដល់14ខែមករាអញ្ចឹងការផ្លាស់ប្ដូរទស្សនកិច្ចទាំងការទៅទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីទៅប្រទេសយួនវាចំពេលដែលប្រទេសកម្ពុជាកំពុងតែមានវិបត្តិនយោបាយជាប់គាំងនៅក្រៅការបោះឆ្នោតដោយសារគណៈបកសង្គ្រោះជាតិបានធ្វើបាតកម្មមហាបាតកម្មទាមទាររកយុត្តិធម៌ចំពោះភាពមិនប្រក្រតីនៃការបោះឆ្នោតហើយការទាមទារនេះវាមានទស្សនវិជ្ជាគ្រប់គ្រាន់ដោយសារអង្គការសង្គមស៊ីវិលដែលធ្វើការលើវិស័យបោះឆ្នោតហ្នឹងគេបានរកឃើញនៅភាពមិនប្រក្រតីជាង 10000 ករណីធ្ងន់ធ្ងរអញ្ចឹងបើយើងពិនិត្យប្រៀបធៀបមិនប្រក្រតីទៅនឹងការបោះឆ្នោតមុនបានន័យថាភាពមិនប្រក្រតីនៅការបោះឆ្នោតនេះធ្ងន់ធ្ងរឆ្ងាយណាស់បើយើងប្រៀប2013ទៅ2008គឺស្ថានភាពនៃភាពមិនប្រក្រតីធ្ងន់ធ្ងរកើតឡើងខ្លាំងជាងមុនអញ្ចឹងបញ្ហាទាមទាររបស់គណៈបកសង្គ្រោះជាតិជារឿងមួយដែលត្រឹមត្រូវហើយឆ្លើយតបទៅនឹងឆន្ទៈរបស់ប្រជាពលរដ្ឋហើយក៏ដូចជាការទាមទាររកយុត្តិធម៌នេះវាជារឿងមួយត្រឹមត្រូវបំផុតមួយដែរដោយសារយើងចង់ឲ្យមានកំណែទម្រង់លើប្រព័ន្ធបោះឆ្នោតនេះហើយចង់ឲ្យមានការរៀបចំបោះឆ្នោតឡើងវិញឬក៏បង្កើតគណៈកម្មការឯករាជ្យដែលមានសមាជិកភាពចម្រុះដើម្បីពិនិត្យមើលសញ្ញាឆ្នោតឡើងវិញដូច្នេះការទៅទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីទៅប្រទេសយួនវាចំពេលដែលប្រទេសកម្ពុជាដែលកំពុងមានវិបត្តិបែរជានាយករដ្ឋមន្ត្រីចាំផ្ទះខ្ញុំមិននិយាយថានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលស្របច្បាប់ទេយើងនិយាយថានាយករដ្ឋមន្ត្រីចាំផ្ទះទៅចុះពីព្រោះថាសភាមិនទាន់ពេញលក្ខណៈជាសភាពីព្រោះសភាបង្កើតឡើងដោយឯកបកមាន68អាសនៈដែលគណៈបកប្រជាជនអះអាងថាខ្លួនជាអ្នកឈ្នះហ្នឹងហើយរដ្ឋាភិបាលក៏កើតចេញមកសភាឯកបកអញ្ចឹងយើងនិយាយថានាយករដ្ឋមន្ត្រីមិនស្របច្បាប់ឬក៏នាយករដ្ឋមន្ត្រីចាំផ្ទះក្នុងករណីនេះបើថាការទៅបំពេញទស្សនកិច្ចធ្វើឲ្យវាប៉ះពាល់ដល់ស្ថានភាពនៅប្រទេសកម្ពុជាហើយមានការចាប់ប្រកាន់ជាញឹកញាប់ថាការទៅទស្សនកិច្ចនេះធ្វើឲ្យស្ថានភាពនៅប្រទេសកម្ពុជានយោបាយនៅប្រទេសកម្ពុជាកាន់តែធ្ងន់ឡើងពីព្រោះថាការទៅបំពេញទស្សនកិច្ចនេះអាចជាការទៅទទួលបញ្ជាការទៅទទួលនូវគោលការណ៍ថ្មីដើម្បីបង្ក្រាបមកលើបាតកម្មរបស់គណៈបកសង្គ្រោះជាតិក៏ដូចជាបាតកម្មរបស់បាតកោដែលទាមទារតម្លើងប្រាក់ខែគោល$160ក្នុងមួយខែហ្នឹងអញ្ចឹងអ្វីដែលជាការព្រួយបារម្ភជាការព្យាករទុកគឺកើតឡើងយ៉ាងពិតប្រាកដមែនបានន័យថាបន្ទាប់ពីការវិលត្រឡប់មកវិញរបស់លោកហ៊ុនសែនមកប្រទេសកម្ពុជាវិញគឺការបង្ក្រាបបាតកោបានកើតឡើងគឺបានន័យថាគឺនៅថ្ងៃទី2ទី3ខែមករាគេបានបាញ់ប្រហារប្រើប្រាស់កម្លាំងសន្តិសុខដែលមានអាវុធហត្ថជាកម្លាំងឈានមុខនោះបានបាញ់រះសម្លាប់កម្មករចំនួន5នាក់និងធ្វើឲ្យរងរបួសជាង47នាក់នេះជាការបញ្ជាក់យ៉ាងច្បាស់ថាការចាប់ប្រកាន់ពីសាធារណមតិបណ្ដាញសង្គមផ្សេងៗថានឹងមានបាតដៃទី3ឬក៏ទៅទទួលបញ្ជាពីប្រទេសយួននោះវាអាចនឹងឆ្លុះបញ្ចាំងពីតថភាពជាក់ស្ដែងហើយនៅថ្ងៃទី4ក៏មានការប្រើប្រាស់កម្លាំងអាណាធិបតេយ្យទៅបង្ក្រាបបាតកោនៅទីលានប្រជាធិបតេយ្យដែលប្រើប្រាស់ដំបងប្រើប្រាស់អាវុធទៅបង្ក្រាបទៅលើបាតកោនៅទីលានប្រជាធិបតេយ្យចំណុចនេះយើងបានបញ្ជាក់ថាទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីទៅប្រទេសយួនមិនបាននាំមកវិញនៅភាពល្អប្រសើរចំពោះស្ថានភាពនយោបាយទេបែរជាធ្វើឲ្យស្ថានភាពនយោបាយនៅប្រទេសកម្ពុជាកាន់តែធ្ងន់ធ្ងរឡើងត្រង់ថាការប្រើប្រាស់កម្លាំងទៅបង្ក្រាបលើបាតកោអហិង្សារបស់កម្មករក៏ដូចជាគណៈបកសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យខ្ញុំចង់សង្កត់បន្តិចថា
អាជ្ញាធរក្រុងបានប្រើប្រាស់កម្លាំងសណ្ដាប់ធ្នាប់ក្រុងទៅបង្ក្រាបបាតកម្មនៅទីលានប្រជាធិបតេយ្យជារឿងមួយខុសច្បាប់ពីព្រោះច្បាប់ស្តីពីបាតកម្មមិនអនុញ្ញាតឲ្យប្រើប្រាស់កម្លាំងស៊ីវិលដែលក្រៅក្របខ័ណ្ឌរចនាសម្ព័ន្ធរដ្ឋទេកម្លាំងសណ្ដាប់ធ្នាប់ក្រុងមិនមែនជាកម្លាំងមួយស្ថិតក្នុងក្របខ័ណ្ឌមន្ត្រីប្រតិបត្តិច្បាប់នៅក្នុងប្រទេសកម្ពុជាទេមន្ត្រីប្រតិបត្តិច្បាប់នៅប្រទេសកម្ពុជាមានតែពីរទេគឺមាននគរបាលនិងអាវុធហត្ថអញ្ចឹងការប្រើប្រាស់កម្លាំងសណ្ដាប់ធ្នាប់ទៅបង្ក្រាបបាតកម្មអហិង្សានៅទីលានប្រជាធិបតេយ្យជារឿងមួយដែលខុសច្បាប់បាតកម្មមិនអនុញ្ញាតជាដាច់ខាតពីព្រោះកម្លាំងសណ្ដាប់ធ្នាប់នោះមិនមែនជាកម្លាំងមួយដែលត្រូវគេបង្កើតឡើងដើម្បីទៅគ្រប់គ្រងដើម្បីបង្ក្រាបបាតកម្មទេគឺច្បាប់ស្តីពីបាតកម្មគឺគេបង្កើតឲ្យមាននគរបាលបង្ក្រាបគ្រប់គ្រងបាតកម្មមានថាគឺមានកម្លាំងពិសេសមួយហៅថាកម្លាំង riot police បានថាកម្លាំងគ្រប់គ្រងកោតកម្មបាតកម្មដែលគេទៅប្រើប្រាស់កម្លាំងនោះមិនមែនប្រើប្រាស់កម្លាំងឯកជនដោយសាលាក្រុងដែលប្រើប្រាស់កាលពីថ្ងៃទី4នេះជាចំណុចមួយខ្ញុំបញ្ជាក់ឥឡូវដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីយួនមកកាន់ប្រទេសកម្ពុជាវិញយើងឃើញថាស្ថានភាពប្រទេសកម្ពុជានយោបាយនៅតែធ្ងន់ធ្ងរឡើងហេតុអីបានជានាយករដ្ឋមន្ត្រីយួនត្រូវមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជានេះចង់បញ្ជាក់កាន់តែច្បាស់ថាយួននៅតែមានឥទ្ធិពលនិងប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនមកលើមេដឹកនាំខ្មែរហើយប្រើប្រាស់មេដឹកនាំខ្មែរដើម្បីប្រឆាំងទៅនឹងចលនាប្រជាធិបតេយ្យចលនាទាមទារយុត្តិធម៌យើងដឹងថាយួនមិនមានចេតនាល្អមកលើប្រទេសកម្ពុជាទេបើយើងនិយាយភាសាយួនអ្នកខ្លះគេថាយើងរើសអើងពុជសាសប៉ុន្តែអ្នកខ្លះទៀតអ្នកដែលនិយាយថាប្រើប្រាស់ភាសាយួនជាការរើសអើងពុជសាសជារឿងមួយដែលមិនត្រឹមត្រូវពីព្រោះថាខ្មែរយើងប្រើប្រាស់ភាសាយួននេះជាភាសាទូទៅហើយភាសាយួននេះមានសរសេរយ៉ាងច្បាស់នៅក្នុងវចនានុក្រមខេមរៈភាសាខ្មែររបស់សម្ដេចព្រះសង្ឃរាជជួនណាតអញ្ចឹងសរុបមកវិញដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីយួននៅប្រទេសកម្ពុជាមិនបានធ្វើឲ្យស្ថានភាពនយោបាយនេះធូរស្រាលទេរឹតតែធ្វើឲ្យស្ថានភាពនយោបាយធ្ងន់ធ្ងរឡើងទៀតចំណុចដែលខ្ញុំចង់សង្កត់មួយទៀតការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទ្វេភាគីរវាងរដ្ឋាភិបាលបច្ចុប្បន្នខ្មែរបច្ចុប្បន្ននិងរដ្ឋាភិបាលយួនជារឿងមួយដែលមិនទាន់ត្រឹមត្រូវតាមគតិច្បាប់ទេដោយសារអីដោយសាររដ្ឋាភិបាលបច្ចុប្បន្នមិនទាន់คล้ายទៅជារដ្ឋាភិបាលស្របច្បាប់ទេមាននិច្ចានុពលភាពស្របច្បាប់នៅឡើយពេញលេញឡើយទេដោយសាររដ្ឋាភិបាលនេះបង្កើតឡើងដោយសភាឯកបៈហើយរដ្ឋាភិបាលបង្កើតឡើងដោយខ្វះនៅនិច្ចានុពលភាពនៅក្នុងប្រទេសក៏ដូចជាសហគមន៍អន្តរជាតិអញ្ចឹងការដែលមកចុះហត្ថលេខានៅក្នុងប្រទេសកម្ពុជាទៅលើកិច្ចព្រមព្រៀងសហប្រតិបត្តិការគ្នាលើវិស័យផ្សេងៗជារឿងមួយដែលមិនត្រឹមត្រូវតាមគតិច្បាប់ទេអញ្ចឹងគណៈបកប្រឆាំងមានសិទ្ធិប្រកាសបដិសេធចោលហើយត្រូវតែប្រមានឲ្យដឹងជាមុននេះជាទូនាទីរបស់គណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិត្រូវតែប្រកាសឲ្យសាធារណជនបានដឹងថាកិច្ចព្រមព្រៀងអន្តរជាតិទាំងឡាយណាដែលចុះហត្ថលេខាដោយរដ្ឋាភិបាលបច្ចុប្បន្នគឺជាកិច្ចព្រមព្រៀងខុសច្បាប់ដើម្បីឲ្យប្រទេសដែលគ្រោងចុះហត្ថលេខាលើកិច្ចព្រមព្រៀងទ្វេភាគីជាមួយរដ្ឋាភិបាលកម្ពុជាគេត្រូវពិចារណាហើយគេត្រូវផ្អាកឡើងវិញពីព្រោះការចុះហត្ថលេខានេះមិនបានធ្វើឲ្យកិច្ចព្រមព្រៀងនេះជាអនុវត្តបានទេហើយនៅពេលណាដែលរដ្ឋាភិបាលមួយបង្កើតឡើងស្របច្បាប់កិច្ចព្រមព្រៀងនេះអាចលុបចោលអាចប្រកាសលុបចោលបានបើសិនបើកិច្ចព្រមព្រៀងមិនសុំការអនុញ្ញាតពីសភាទេគឺរដ្ឋាភិបាលគឺលុបចោលបាទនេះគឺព្រមព្រៀងដែលខ្វះនៅនិច្ចានុពលភាពពេញលេញអញ្ចឹងមិនអាចយកមកអនុវត្តបាននៅក្នុងប្រទេសកម្ពុជាទេអរគុណលោករដ្ឋាភិបាលដែលបានធ្វើការជម្រាបជូនអរស្ដាប់ជុំវិញនឹងដំណើរទស្សនកិច្ចរបស់មេដឹកនាំយួនមកប្រទេសកម្ពុជានៅថ្ងៃទី12ខាងមុខនេះប៉ុន្តែយើងក៏លេចមើលអំពីការវិនិយោគទុននៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីចិនមកគឺមានយួនតែម្ដងហើយការពីដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញទៅគឺបានចុះហត្ថលេខាយល់ព្រមឲ្យប្រទេសយួនដាក់វិនិយោគដល់ទឹកប្រាក់ជាង$5,000 លានសហរដ្ឋអាមេរិកនេះនោះដូច្នេះថាតើវាជាការមួយពិបាកទេនៅក្នុងការរំដោះស្រុកចេញឲ្យរួចផុតពីព្រោះថាវិនិយោគទុននៅក្នុងប្រទេសកម្ពុជារបស់ប្រទេសយួនហ្នឹងមានចំនួនកាន់តែច្រើនឡើងជាច្រើនពាន់លានដុល្លារថាអាចនឹងរំដោះស្រុកចេញបានដោយវិធីណាបើពេលសប្តាហ៍ហ្នឹងយួននៅតែមានឥទ្ធិពលមកលើប្រទេសកម្ពុជានោះបាទជាការពិតលោកអេសខាចំណុចវិនិយោគទុនអញ្ចឹងមកខ្ញុំលើកអំបញ្ញមិញថាកិច្ចព្រមព្រៀងទ្វេភាគីណាជាមួយរដ្ឋាភិបាលបរទេសដែលចុះហត្ថលេខាដោយរដ្ឋាភិបាលបច្ចុប្បន្នវាខ្វះនៅនិច្ចានុពលភាពអញ្ចឹងរដ្ឋាភិបាលណាមួយដែលកើតឡើងដោយភាពស្របច្បាប់នាពេលអនាគតគឺមានសិទ្ធិលុបចោលកិច្ចព្រមព្រៀងនោះចោល
ហើយបើកិច្ចព្រមព្រៀងនោះត្រូវសុំការអនុញ្ញាតអនុម័តពីរដ្ឋសភាក៏ត្រូវស្នើសុំមកសភាលុបចោលដែរបាទនឹងជាចំណុចយើងត្រូវពិនិត្យមើលថាកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនផ្ដល់ផលប្រយោជន៍ឲ្យសង្គមជាតិដែលធ្វើឲ្យសង្គមជាតិប្រជាពលរដ្ឋខ្មែរនោះបាត់បង់នូវផលប្រយោជន៍អញ្ចឹងកិច្ចព្រមព្រៀងនោះត្រូវលុបចោលបើសិនបើគណៈបកសង្គ្រោះជាតិឆ្នើឆ្នោតហើយមកដឹកនាំរដ្ឋាភិបាលគណៈបកសង្គ្រោះជាតិមានសិទ្ធិមានអំណាចពេញលេញក្នុងការមុខភាពនៅកិច្ចព្រមព្រៀងទ្វេភាគីនោះចោលមកនេះជាកត្តាសំខាន់ឥឡូវយើងសួរថាចូលហត្ថលេខាកន្លងមកមានទឹកប្រាក់រហូតដល់ទៅ$5,000 លានយើងពិនិត្យមើលថាទំហំនៃវិនិយោគទុនរបស់យួនមកលើកម្ពុជា$5,000 លាននេះថាតើបានផលចំណេញអ្វីខ្លះដល់ប្រទេសកម្ពុជាវិនិយោគទុនលើដីសម្បត្តិវិនិយោគទុនលើការកាប់ព្រៃកម្ពុជាថាតើវិនិយោគទុនបែបនេះវាផ្ដល់ផលចំណេញអីដល់ប្រទេសកម្ពុជាឬអត់វិនិយោគទុនលើដីសម្បត្តិវាមានតែការកាប់បំផ្លាញធនធានធម្មជាតិកាប់បំផ្លាញព្រៃឈើដូចជានៅខេត្តភាគឦសាននៃប្រទេសកម្ពុជានៅខេត្តមួយចំនួនទៀតដូចជាខេត្តព្រះវិហារកំពង់ធំកំពង់ចាមរតនគិរីមណ្ឌលគិរីស្ទឹងត្រែងប្រជែកគឺដីជិត1 លានហិកតាហើយដែលបានប្រគល់ទៅឲ្យក្រុមហ៊ុនដីសម្បត្តិយួនហើយយើងពិនិត្យឃើញថាការផ្ដល់កិច្ចសន្យាដីសម្បត្តិទៅឲ្យប្រទេសយួននេះឲ្យក្រុមហ៊ុនយួនធ្វើដំណាំកៅស៊ូដាំកៅស៊ូកាប់ព្រៃឈើខ្មែរហើយដាំដើមកៅស៊ូជំនួសវិញសួរថាអានឹងវាចំណេញដល់ប្រទេសកម្ពុជាឬក៏ប្រជាជនខ្មែរឬក៏អត់ចឹងវិនិយោគទុនបែបនេះវាមិនចំណេញវាមិនបានផ្ដល់ផលប្រយោជន៍អីឲ្យប្រទេសកម្ពុជានិងប្រជាជនកម្ពុជាទេផ្ទុយទៅវិញទី1បំផ្លាញធនធានធម្មជាតិរបស់ប្រទេសកម្ពុជាទី2បំផ្លាញនៅឱកាសជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរពួកប្រជាពលរដ្ឋភាគច្រើនដែលរស់នៅតាមសហគមន៍នឹងគាត់អាស្រ័យផលទៅលើព្រៃឈើដល់ពេលគេកាប់ព្រៃឈើអស់ទៅអញ្ចឹងគាត់អត់មានអ្វីទៅប្រកបរបររកស៊ីចិញ្ចឹមជីវិតនឹងបានដូចដើមទៀតទេអញ្ចឹងប៉ះពាល់ទាំងសេដ្ឋកិច្ចវប្បធម៌បរិស្ថាននិងធនធានធម្មជាតិរបស់ប្រទេសកម្ពុជាឥឡូវយើងពិនិត្យមើលថាផ្ដល់ដីសម្បត្តិជិត1 លានហិកតានេះនៅពេលដែលគេចាប់ដើមអនុវត្តបច្ចុប្បន្នគេអនុវត្តកាប់ព្រៃឈើដឹកទៅយួននេះជាជំហានដំបូងរបស់គេដូចនៅព្រៃឡង់ជាដើមទំហំដីសម្បត្តិនៅកំពង់ធំគេផ្ដល់មានកម្រិតរបស់គេប៉ុន្តែនៅពេលយួនគាត់ធ្វើសកម្មភាពគាត់វាទីហួសពីព្រំដែនដែលដីសម្បត្តិផ្ដល់ឲ្យអានេះជាមិនទាន់គិតដល់ដីសម្បត្តិដែលផ្ដល់ដោយមិនបានពិចារណាអំពីផលប៉ះពាល់នៃសង្គមគិច្ចសេដ្ឋកិច្ចបរិស្ថានផងអញ្ចឹងការកាប់យកព្រៃឈើដឹកទៅប្រទេសយួនជារឿងមួយខុសច្បាប់ដូចទៅហើយចំណុចទី2នៅពេលគេចាប់ផ្ដើមធ្វើសកម្មភាពដាំដុះអញ្ចឹងថាគេយកកម្មករនោះពីណាគេត្រូវយកកម្មករភាគច្រើននោះកម្មករជំនាញឬកម្មករពាក់កណ្ដាលជំនាញយកមកពីប្រទេសយួនហើយកម្មករទាំងអស់នោះមកបង្កើតជាភូមិមកកើតជាលំនៅឋាននៅក្នុងដីសម្បត្តិហ្នឹងអញ្ចឹងយើងដឹងថាដីសម្បត្តិដែលគ្រប់គ្រងដោយក្រុមហ៊ុនសម្បត្តិគឺអាជ្ញាធរមិនអាចឆ្លងកាត់បានផងកុំនិយាយឡើយថាប្រជាពលរដ្ឋសាមញ្ញក៏ដើរចិត្តដីសម្បត្តិគេនោះគេរស់រឿងដែរមិនអាចដើរចូលដែរអញ្ចឹងមានន័យថាអ្វីដែលគេធ្វើនៅក្នុងដីសម្បត្តិហ្នឹងគឺយើងអត់ដឹងថាគេធ្វើអ្វីទេយើងអត់ដឹងថាគេប្រព្រឹត្តអ្វីទេអញ្ចឹងការផ្ដល់កិច្ចសន្យាដីសម្បត្តិ99ឆ្នាំវាធ្វើឲ្យប៉ះពាល់ផលប្រយោជន៍របស់ប្រទេសកម្ពុជាយូរអង្វែងទី1កម្មករយួនប្រុសស្រីបង្កើតបានជាកូនប្រុសបង្កើតបានជាកូនចៅពេញដីសម្បត្តិហ្នឹងហើយបានជាខ្មែរស្របច្បាប់អញ្ចឹងហើយដល់រយៈពេល99ឆ្នាំខ្មែរពលរដ្ឋខ្មែរចំនួនយើងនេះអាយុ30-40ឆ្នាំស្លាប់អស់ទៅក្មេងកើតឡើងចំនួនក្រោយអត់មានឯកសារអត់មានអ្វីដែលជាប្រវត្តិសាស្ត្រដើម្បីពិនិត្យឡើងវិញបាត់បង់សាវតាបាត់បង់ផែនទីគេយកដីនោះដោយស្រួលគេគ្រប់គ្រងដីតំបន់ដីចំការកៅស៊ូនោះជាដីរបស់គេពីព្រោះគេមានសិទ្ធិជាពលរដ្ឋខ្មែរហើយតាមរយៈកូនចៅរបស់គេដែលកើតលើដីខ្មែរហ្នឹងនេះជាបញ្ហាគ្រោះថ្នាក់បំផុតអញ្ចឹងយើងសួរថាយើងរំដោះប្រទេសជាតិដោយរបៀបណារំដោះប្រទេសជាតិគឺបានន័យថារំដោះប្រទេសជាតិតាមសកម្មភាពអហិង្សាដោយគណៈបកសង្គ្រោះជាតិកំពុងធ្វើបច្ចុប្បន្ននេះគឺការទាមទាររោគយុត្តិធម៌ដើម្បីឲ្យមានការបោះឆ្នោតឡើងវិញដើម្បីធានាថាអ្នកឈ្នះគឺឈ្នះអ្នកចាញ់គឺចាញ់មិនមែនអ្នកឈ្នះត្រូវគេចោទថាអ្នកលួចសន្លឹកឆ្នោតអ្នកប្លន់សន្លឹកឆ្នោតទេអញ្ចឹងបើកាលណាគណៈបកមួយដែលកើតចេញមកពីការបោះឆ្នោតត្រឹមត្រូវប្រកបដោយប្រជាធិបតេយ្យហើយគណៈបកនោះទៅបង្កើតរដ្ឋាភិបាលស្របច្បាប់មួយអញ្ចឹងគណៈបកនោះគាត់ទៅលុបចោលនៅកិច្ចសន្យាវិនិយោគទុនជាមួយយួនដែលធ្វើឲ្យប៉ះពាល់ដល់បញ្ហាប្រទេសជាតិសេដ្ឋកិច្ចបរិស្ថាននឹងផលប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរនេះជាចំណុចសំខាន់ដែលគណៈបកសង្គ្រោះជាតិធ្វើត្រូវតែពិនិត្យលើចំណុចហ្នឹង
ចំណុចមួយទៀតថាប្រទេសយួនយើងដឹងហើយថាប្រទេសយួននេះពុំដាវចង់ឲ្យប្រជាពលរដ្ឋខ្មែរមាននេះខ្ញុំសូមលើកឧទាហរណ៍បង្ហាញតែមួយទេយើងមើលភូមិករយួនដែលជាប់ព្រំដែនខ្មែរភាគខាងកើតដូចជាខេត្តស្វាយរៀងយើងមើលគ្រាន់តែឆ្លងកាត់ព្រំដែនទៅប្រទេសយួនគឺប្រទេសគេគឺមើលទៅខៀវស្ងាត់មានប្រព័ន្ធស្រោចស្រពមានដំណាំនឹងវាល្អណាស់តែបើងាកមកមើលប្រជាកសិករយើងវិញគឺធ្វើស្រែបានតែមួយរដូវចង់ពិបាកផងអត់មានប្រព័ន្ធស្រោចស្រពយើងសួរថាហេតុអីបានជាអ្នកដឹកនាំយើងមិនគិតអំពីប្រព័ន្ធធនធានសាស្ត្រមិនគិតអំពីឱកាសទីផ្សាររបស់ប្រជាពលរដ្ឋខ្មែរដែលផលិតដំណាំកសិកម្មបាននេះអញ្ចឹងយើងមើលថាយួនអត់ចង់ឲ្យខ្មែរមានទេបាទអញ្ចឹងវិនិយោគទុនយួននៅប្រទេសកម្ពុជាគឺមិនអាចផ្ដល់ផលចំណេញឲ្យប្រទេសកម្ពុជាទេមានតែផ្ដល់ចំណេញឲ្យប្រជាជនយួនឥឡូវខ្ញុំលើកឧទាហរណ៍តែមួយគ្រាន់តែនាំចូលផ្លែឈើពីប្រទេសយួនមួយឆ្នាំចំណាយខ្មែរទៅចំណាយលុយពី600ទៅ700លានដុល្លារទិញផ្លែឈើពីយួនសួរតើអានឹងវិនិយោគទុនឬអត់ហើយយួនដែលទិញផលិតផលកសិកម្មដូចជាបន្លែផ្លែឈើពីខ្មែរអត់មានទេអញ្ចឹងបន្លែផ្លែឈើទាំងអស់គឺនាំចូលមកពីយួនអញ្ចឹងយួនបានផលចំណេញពីពលរដ្ឋខ្មែរយួនមានបានដោយសារពលរដ្ឋខ្មែរយើងទៅទិញផលិតផលកសិកម្មផ្លែឈើគ្រប់ប្រភេទបន្លែគ្រប់ប្រភេទមកប្រើប្រាស់យើងឃើញតែម៉ោង4ម៉ោង5ឡើងទៅផ្សារដើមគោដឹកមកពីប្រទេសយួនគ្រប់ប្រភេទទាំងអស់បន្លែអញ្ចឹងសួរថាអាវិនិយោគទុនបែបហ្នឹងខ្មែរប្រទេសខ្មែរមានប្រជាកសិករ 85% ចុះហេតុអីបានជាខ្មែរមិនអាចផលិតផ្លែឈើបន្លែសម្រាប់គ្រប់គ្រងនៅក្នុងប្រទេសបានដោយសារមូលហេតុអីអានេះយើងចោទសួរមូលហេតុអីយើងចោទទៅលើប្រជាពលរដ្ឋខ្មែរជាអ្នកខ្ជិលច្រអូសឬក៏ទម្លាក់កំហុសមកលើអ្នកដងខ្មែរដែលមិនគិតគូរប្រជាពលរដ្ឋខ្មែរលោកចង់មានឱកាសចិញ្ចឹមជីវិតដោយថ្លៃថ្នូរដោយធូរធារអញ្ចឹងបើរដ្ឋាភិបាលដែលជាអ្នកដឹកនាំត្រឹមត្រូវគេត្រូវគិតអំពីទីផ្សារគេគិតអំពីឱកាសទីផ្សារគេគិតគូរអំពីវិធីសាស្ត្រក្នុងការផលិតដំណាំកសិកម្មទាំងអស់នោះបាទន័យថាគេត្រូវរៀបចំមានប្រព័ន្ធធារាសាស្ត្រគេរៀបចំឲ្យមានបច្ចេកទេសត្រឹមត្រូវគេរៀបចំឲ្យមានឱកាសទីផ្សារសម្រាប់ផលិតផលកសិកម្មទាំងអស់នោះមិនមែនស្រូវដាំបានហើយលក់បាន1គីឡូ500ទៅ1000រៀលអញ្ចឹងទេបាទហើយជួនកាលឈ្មួញដែលគេមកទិញបញ្ចុះតម្លៃឲ្យប្រជាពលរដ្ឋខ្មែរថោកទៅទៀតឈ្មួញយួននៅតាមខេត្តភាគខាងកើតអញ្ចឹងចំណុចទាំងអស់នេះការរំដោះខ្លួនបែបណារំដោះខ្លួនមានតែការផ្លាស់ប្ដូរអ្វីដែលគណៈបក្សសង្គ្រោះជាតិកំពុងធ្វើវាជាចរន្តមួយឈានទៅរកការផ្លាស់ប្ដូរអញ្ចឹងចំណុចទាំងអស់នេះអាចផ្លាស់ប្ដូរទៅបានលើកទឹកណាយុទ្ធធរអាចទាមទារបានបើយុទ្ធធរទាមទារមិនបានគឺការផ្លាស់ប្ដូរអត្តពលយួនផលប្រយោជន៍យួននៅកម្ពុជាការរឹបអូសនៅឱកាសរបស់ប្រជាពលរដ្ឋខ្មែរឱកាសសេដ្ឋកិច្ចសង្គមគិច្ចវប្បធម៌របស់ខ្មែរពីសំណាក់យួនគឺនៅតែមានដដែលហើយយួននៅតែមានឥទ្ធិពលលើការគ្រប់គ្រងប្រទេសកម្ពុជាដដែលហ្នឹងអរគុណលោករចៈមួយទៀតស្របពេលនឹងដំណើរទស្សនកិច្ចរបស់មេដឹកនាំយួនគឺឃើញក៏មានដំណើរទស្សនកិច្ចរបស់ប្រិយពិសេសរបស់អង្គការសហប្រជាជាតិលោកសូរិយាប្រសាទសុវឌីដែលជាអ្នកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិប្រចាំនៅក្នុងប្រទេសកម្ពុជាក៏មកឃ្លាំមើលអំពីដំណើរការនៅស្ថានភាពនយោបាយហើយលោកក៏ចង់ឲ្យមានការដោះស្រាយដោយសន្តិវិធីរវាងគណៈបក្សសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាក្នុងនោះតាមព័ត៌មានថាលោកសូរិយាប្រសាទសុវឌីនឹងគ្រងនឹងអញ្ជើញជាមួយនឹងលោកសំរងស៊ីនិងអនុធានលោកកឹមសុខាទៅតុលាការសាលាដំបងនៅថ្ងៃទី14នោះផងដែរខ្ញុំចង់ឲ្យលោកធ្វើការវិភាគមើលថាដំណើរទស្សនកិច្ចរបស់ប្រទេសពិសេសរបស់អង្គការសហប្រជាជាតិមកកាន់ប្រទេសកម្ពុជាចំពេលដែលនាយករដ្ឋមន្ត្រីប្រទេសយួនវៀនតាន់យ៉ុងអញ្ជើញមកជាមួយគ្នានេះដែរថាតើវាធ្វើឲ្យប៉ះពាល់ឬក៏មានប្រយោជន៍អ្វីខ្លះចំពោះដំណើរលក្ខណៈប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជានោះបាទជាការពិតលោកអេសខាចង់បញ្ជាក់នេះថាអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនេះគឺជាបេសកកម្មដែលគាត់ដឹកនាំជាប្រចាំជាទៀងទាត់បានថាគាត់ទទួលបន្ទុកបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាអញ្ចឹងចាប់តាំងពីមានការបោះឆ្នោតសកលនាថ្ងៃទី28ខែកក្កដា2013នេះគឺតំណាងពិសេសមិនទាន់បានមកបំពេញទស្សនកិច្ចទេនេះជាចំណុចមួយដែលថាវាជាអាណត្តិរបស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិត្រូវមកបំពេញទស្សនកិច្ចជាទៀងទាត់ប៉ុន្តែយើងចោទសួរថាហេតុអីបានជាតំណាងពិសេសនេះគាត់ត្រូវដឹកនាំបេសកកម្មស្វែងយល់ការពិត
ស្វែងរកការពិតនៅក្រៅការបោះឆ្នោតការវិភាគនៃទស្សនកិច្ចនេះវាមិនអ្វីជាចម្លែកទេប៉ុន្តែអ្វីដែលចម្លែកគឺត្រង់ថាគឺធ្វើឡើងក្រោយមានការបង្កើតដោយហិង្សាមកលើបាតកោជាកម្មករនិងបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិនឹងមានការចោទប្រកាន់ទៅលើតំណាងសហជីពចោទប្រកាន់ទៅលើមេដឹកនាំបកប្រឆាំងគឺលោកកឹមសុខានិងលោកសំរងស៊ីអញ្ចឹងដំណើរទស្សនកិច្ចរបស់លោកទិសដៅទី1គឺមកស្រាវជ្រាវពិនិត្យអំពីបញ្ហារំលោភសិទ្ធិមនុស្សថ្មីដែលទើបបានកើតឡើងក្នុងអំឡុងខែមករានេះរួមផ្សំនឹងការវិយតម្លៃអំពីស្ថានភាពសិទ្ធិមនុស្សទូទៅនៅក្នុងប្រទេសកម្ពុជាហើយដំណើរទស្សនកិច្ចនេះដែរគឺលោកនឹងពិនិត្យអំពីជំរុញឲ្យមានការបង្កើតនៅគណៈកម្មការសិទ្ធិមនុស្សឯករាជ្យជាតិមួយដើម្បីទទួលខុសត្រូវមិនមែនគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលបច្ចុប្បន្នទេគឺលោកជំរុញឲ្យមានការបង្កើតនៅគណៈកម្មការសិទ្ធិមនុស្សជាតិមួយក្នុងការធានានិងការពារសិទ្ធិមនុស្សនៅកម្ពុជាអញ្ចឹងវាមានលក្ខណៈខុសគ្នាដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីយួននៅប្រទេសកម្ពុជាគឺមកទាញយកផលប្រយោជន៍ពីប្រទេសកម្ពុជាទាញយកផលប្រយោជន៍ទាំងនយោបាយទាំងសេដ្ឋកិច្ចទាំងសន្តិសុខនេះជាចំណុចដែលគាត់មកទស្សនកិច្ចគោលបំណងដែលខ្ញុំមើលឃើញគឺទី1គឺសេដ្ឋកិច្ចនយោបាយនិងសន្តិសុខពីព្រោះគាត់ផ្ដោតលើចំណុចទាំង3ហ្នឹងរីឯដំណើរទស្សនកិច្ចរបស់តំណាងពិសេសគាត់ពិនិត្យសំខាន់ទៅលើបញ្ហាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជារួមទាំងដំណើរការប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាអ្វីដែលសំខាន់គឺគាត់មានការព្រួយបារម្ភចំពោះការចោទប្រកាន់ទៅលើមេដឹកនាំសហជីពនិងមេដឹកនាំបកប្រឆាំងពីព្រោះដំណើរការប្រជាធិបតេយ្យមិនអាចគ្មានគណៈបកប្រឆាំងដែលមានសក្តានុពលដែលខ្លាំងមួយទេប្រទេសមួយដែលគ្មានគណៈបកប្រឆាំងដែលខ្លាំងប្រទេសនោះវាស្ទើរតែប្រទេសឯកបកហើយបានន័យថារដ្ឋមួយដែលមានគណៈបកតែមួយដូចយួនដូចចិនអញ្ចឹងចាំបាច់ទូនាទីរបស់តំណាងពិសេសនេះទៅពិនិត្យមើលអំពីស្ថានភាពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងទូនាទីរបស់គណៈបកប្រឆាំងនៅកម្ពុជាអញ្ចឹងការចោទប្រកាន់មកលើមេដឹកនាំគណៈបកប្រឆាំងជារឿងមួយដែលគេមិនអាចទទួលយកបានទេនៅក្នុងពិភពលោកតែមួយចំណុចសំខាន់មួយទៀតការចោទប្រកាន់មកលើមេដឹកនាំសហជីពពីបទបង្កហិង្សាដោយចេតនាជារឿងមួយដែលវាផ្ទុយទៅនឹងច្បាប់ពីព្រោះច្បាប់គេចែងថាការសម្ដែងមតិមិនមែនជាបទល្មើសទេច្បាប់សិទ្ធិមនុស្សអន្តរជាតិគេចែងយ៉ាងច្បាស់ថាការសម្ដែងមតិតាមរយៈការជួបប្រជុំសាធារណៈការធ្វើបាតកម្មឬកោតកម្មអហិង្សាមិនមែនជាបទល្មើសដែលសមត្ថកិច្ចទៅធ្វើការចោទប្រកាន់នេះហើយបើសិនបើគេចោទប្រកាន់ទៅវិញគឺអ្នកដែលប្រព្រឹត្តអំពើហិង្សាអ្នកដែលបង្កចលាចលអញ្ចឹងសមត្ថកិច្ចគឺត្រូវពិនិត្យឲ្យច្បាស់ត្រង់ហ្នឹងបើសិនបើមាននរណាម្នាក់នៅក្នុងចំណោមបាតកោនោះគាត់ទៅបង្កអំពើហិង្សាគាត់ទៅវាយកំទេចទ្រព្យសម្បត្តិគេគឺសមត្ថកិច្ចគាត់ចាប់អ្នកនោះមិនមែនបង្ក្រាបបាតកម្មមិនមែនបង្ក្រាបបាតកោទូទៅទេអញ្ចឹងខ្ញុំសង្កត់ម្ដងទៀតថាការធ្វើបាតកម្មមិនមែនជាអំពើខុសច្បាប់ទេហើយរដ្ឋមិនត្រូវចាត់វិធានការមួយណាប្រឆាំងនឹងកម្មករឬប្រឆាំងតំណាងសហជីពដែលទាមទារយុត្តិធម៌នោះទេអញ្ចឹងនេះជាចំណុចមួយដែលយើងចង់រំលឹកអំពីអំពើហិង្សាដែលសមត្ថកិច្ចបានប្រើប្រាស់មកលើបាតកោកាលពីថ្ងៃទី2ទី3ខែមករាគឺសមត្ថកិច្ច PM បានប្រើប្រាស់កម្លាំងជ្រុលហួសហេតុបានប្រើប្រាស់អាវុធបាញ់រះទៅលើបាតកោជារឿងមួយដែលរំលោភលើច្បាប់ជាតិផងនិងអន្តរជាតិដែលបើខ្ញុំពិនិត្យមើលអំពីធាតុផ្សំនៃបទល្មើសពិនិត្យមើលអំពីសកម្មភាពរបស់រដ្ឋាភិបាលពិនិត្យមើលសកម្មភាពរបស់សមត្ថកិច្ចនិងពិនិត្យមើលអំពីទង្វើចំណាត់ការរបស់តុលាការវាសមស្របទៅនឹងលក្ខន្តិកៈទីក្រុងរ៉ូមនៃតុលាការព្រហ្មទណ្ឌអន្តរជាតិពីព្រោះថាតុលាការព្រហ្មទណ្ឌអន្តរជាតិគេបង្កើតឡើងដើម្បីបន្ថែមពីលើតុលាការព្រហ្មទណ្ឌជាតិអញ្ចឹងតុលាការព្រហ្មទណ្ឌអន្តរជាតិគេចាត់វិធានការនៅពេលណាតុលាការព្រហ្មទណ្ឌជាតិអត់ចាត់វិធានការទីមួយគេនិយាយថាគ្មានមិនអាចចាត់វិធានការឬមិនសុខចិត្តចាត់វិធានការទៅលើអ្នកមានអំណាចអញ្ចឹងចំណុចទាំងអស់នេះគឺវាស្របទៅនឹងលក្ខន្តិកៈទីក្រុងរ៉ូមស្ដីពីតុលាការព្រហ្មទណ្ឌអន្តរជាតិហើយអញ្ចឹងវាអាស្រ័យលើថាតើនោះណាជាដើមបណ្ដឹងជនរងគ្រោះខ្លួនឯងផ្ទាល់ឬតំណាងជនរងគ្រោះឬគណៈបកប្រឆាំងខ្ញុំចង់សង្កត់កន្លែងនេះបន្តិចចំណុចដែលខុសគ្នាត្រង់ថាតុលាការយុត្តិធម៌អន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងឡាអេដែរហ្នឹងគឺតុលាការយុត្តិធម៌អន្តរជាតិ ICJ
ICJ នេះគេផ្ដល់សិទ្ធិឲ្យតែរដ្ឋាភិបាលទេទៅជាតាមមិនដឹងតែចំពោះតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នេះគឺគេផ្ដល់សិទ្ធិទៅឲ្យបុគ្គលជាអ្នកប្តឹងអ្នកមានអំណាចម្ដងយកផ្ទុយគ្នាមួយអ្នកមានអំណាច ICJ អ្នកមានអំណាចរដ្ឋប្តឹងប្រឆាំងនឹងរដ្ឋមួយផ្សេងទៀតដើម្បីទាមទាររកធានានូវបូរណភាពទឹកដីសូមឲ្យមានការបកស្រាយទៅលើសិទ្ធិសញ្ញាកតិកាសញ្ញាទាំងឡាយដែលចោះទៅលេខាទ្វេភាគីប៉ុន្តែ ICC នេះគឺចាត់ការទៅលើតែរឿងអក្រិតកម្មអន្តរជាតិទេអក្រិតកម្មអន្តរជាតិដូចខ្ញុំបញ្ជាក់ថាពីលើកមុននេះមាន4គឺអក្រិតកម្មបល្ល័ង្កពិសាសអក្រិតកម្មប្រឆាំងរុស្ស៊ីជាតិអក្រិតកម្មសង្គ្រាមអក្រិតកម្មឈ្លានពានអញ្ចឹងពលរដ្ឋខ្មែរដែលជាជនរងគ្រោះមានសិទ្ធិប្តឹងទៅតុលាការនេះបាទប៉ុន្តែដូចខ្ញុំបញ្ជាក់ថាតើយើងរកឃើញថាតុលាការនោះមិនអាចចាត់វិធានការឬក៏មិនសុខចិត្តចាត់វិធានការគឺយើងប្រឹងបានបាទអរគុណលោករដ្ឋចាក់ដែលស្ថានភាពវេលាយើងអស់ម៉ោងហើយខ្ញុំចង់ធ្វើការពិភាក្សាមួយទៀតតែយើងទុកប្រធានបទនេះនៅថ្ងៃក្រោយទៀតតកតងទៅនឹងទំនាក់ទំនងយួនហើយនឹងចិនមានឥទ្ធិពលនៅក្នុងប្រទេសកម្ពុជាលោកនាងនឹងបានតាមដានស្ដាប់ការវិភាគនៅពេលក្រោយទៀតព្រោះថាឥឡូវនេះការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាទូទុនទៅយួនច្រើនជាងចិនដូច្នេះលោកនាងនឹងបានតាមដានស្ដាប់នៅពេលក្រោយវិសាពេលវេលាសូមបញ្ចប់តែការពិភាក្សាត្រឹមប៉ុណ្ណេះលោករដ្ឋចាក់បាទសូមអរគុណបាទសូមជម្រាបលាសិនបាទហើយឈាននៅក្នុងការផងដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់សប្បុរសជនខ្មែរនៅសហរដ្ឋអាមេរិកក៏ដូចជានៅតាមបណ្ដាប្រទេសផ្សេងមានប្រទេសបារាំងអូស្ត្រាលីកាណាដាញូហ្សេឡង់ដែលបានអញ្ជើញចូលរួមជាថវិកាជួយដល់ជនរងគ្រោះក៏ដូចជាក្រុមគ្រួសារសពដែលបានស្លាប់នៅក្នុងព្រឹត្តិការណ៍បង្ហូរឈាមរវាងកងកម្លាំងសមត្ថកិច្ចរបស់លោកហ៊ុនសែនបាញ់ស្រោចទៅលើកម្មករដែលធ្វើបាតកម្មទាមទារកម្លាំងប្រាក់ខែនោះហើយខាងក្រោមនេះគឺជាឈ្មោះសប្បុរសជនខ្មែរដែលបានចូលជាថវិកាមានលោកអ៊ុនសវណ្ណរិទ្ធទឹកប្រាក់$100ជួយជនរងគ្រោះដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យលោកមុំអាស្ត្រាទឹកប្រាក់$100ជួយដល់ជនរងគ្រោះតាមរយៈគណៈបកសង្គ្រោះជាតិបាទហើយជាមួយនេះផងដែរអ្នកស្រីរស់ច័ន្ទថាវេតក៏បានជួយទឹកប្រាក់$100ទៅលោកស្បៃវែងផងដែរដើម្បីលើកទឹកចិត្តនៅក្នុងការតស៊ូទាមទារយុត្តិធម៌ជាមួយនឹងគណៈបកសង្គ្រោះជាតិសម្រាប់ឯសប្បុរសជនខ្មែរនៅប្រទេសបារាំងឯនោះវិញដែលបានរៃអង្គាសបានជាថវិកាជួយដល់សាច់ញាតិជនរងគ្រោះឬក៏សាច់ញាតិសពដែលបានស្លាប់នោះគឺភាគច្រើនជាយុវជនតាមរយៈលោកញឹបសួងដែលបានរៃអង្គាសបានជាប្រាក់អឺរ៉ូហើយបានបដូរបានជាដុល្លារចំនួន$1215ហើយខាងក្រោមនេះគឺជាសប្បុរសជនខ្មែរនៅប្រទេសបារាំងដែលមានលោកញឹបសួងជាអ្នកផ្ដើមទី1គឺលោកញឹកសួងទឹកប្រាក់$100 2លោក PM អ៊ុយទឹកប្រាក់$160 3ស៊ុនឆេងអ៊ីទឹកប្រាក់$100 4ស្វាយដាវុតទឹកប្រាក់$30 5ចាបសារ៉េនទឹកប្រាក់$50 6ព្រំកនទឹកប្រាក់$30 7លោកសាយសារាយទឹកប្រាក់$50 8លោកអ៊ុយសុផលទឹកប្រាក់$50 9ស៊ីអូនទឹកប្រាក់$30 10សុភ័ក្រទឹកប្រាក់$30 11នងគឹមទឹកប្រាក់$20 12យូឌឿនទឹកប្រាក់$10 13សុផាន់ទឹកប្រាក់$10 14អុកមឿងទឹកប្រាក់$30 15កុងស្រុនទឹកប្រាក់$10 16អ្នកស្រីចេងស្រីលក្ខទឹកប្រាក់$30 17ច័ន្ទស្រីមុំទឹកប្រាក់$20 18ម៉ារឌីទឹកប្រាក់$10 19លោកភីប៊ុនទឹកប្រាក់$50ទី20សួនវ៉ាលីទឹកប្រាក់$55 21ត្រាឡុងសុភាពទឹកប្រាក់$10 22ភីអ៊ីសាបែលទឹកប្រាក់$20 23ភីរាវីទឹកប្រាក់$10 24ជាអាលីទឹកប្រាក់$10នៅក្នុងទឹកប្រាក់ទាំងអស់នេះលោកបានបែងចែកទៅវិទ្យុខ្មែរប៉ុស្តិ៍$50ទៅគណៈបកសង្គ្រោះជាតិ$50និងផ្ដល់ឲ្យលោកអ៊ិនសុខាទឹកប្រាក់$50នោះផងដែរក្រៅពីនោះបញ្ជូនទៅជនរងគ្រោះឬសាច់ញាតិដែលកំពុងជាប់ពន្ធនាគារដោយអយុត្តិធម៌កាលពីថ្ងៃទី2ទី3ខែមករាឆ្នាំ2014កន្លងទៅជំនួសមកឲ្យជនរងគ្រោះ
ខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមយុវជននៅប្រទេសបារាំងតាមរយៈលោកញឹកសួងដែលបានផ្ដើមរីអង្គាសបានជាទឹកប្រាក់ជួយដល់ជនរងគ្រោះដោយអយុត្តិធម៌នៅក្នុងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមប្រសិទ្ធពរសិរីសួស្តីចូលកើតមានដល់អស់លោកដែលបានអញ្ជើញចូលរួមកិច្ចថវិកាជួយដល់បងប្អូនពលរដ្ឋខ្មែរដែលកំពុងតែរងគ្រោះសូមឲ្យបងប្អូនមានសុខភាពល្អបន្តការងារឲ្យទទួលបានជោគជ័យនៅក្នុងឆ្នាំថ្មីនេះហើយនឹងបន្តជួយបងប្អូនពលរដ្ឋខ្មែរដែលកំពុងតែរងគ្រោះជាបន្តបន្ទាប់នាពេលកន្លងមកទៀតសូមអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាមួយគ្នានេះផងដែរលោកអិតសុខាក៏មាននៅកិច្ចពិភាក្សាជំវិញនៅនាយករដ្ឋមន្ត្រីយួននឹងធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាក្នុងកាលៈទេសៈដែលប្រទេសកម្ពុជាកំពុងតែជាប់គាំងនយោបាយដោយកិច្ចពិភាក្សាខាងលើនេះគឺលោកអិតសុខារួមជាមួយនឹងវាគ្មិនចំនួន2រូបគឺលោកកែមលីអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមនិងលោកម៉ោចសុផានអតីតអ្នកតំណាងរាស្ត្រប្រទេសកម្ពុជាចាចង់ដឹងថាតើកិច្ចពិភាក្សារបស់លោកអិតសុខាជាមួយនឹងលោកកែមលីនិងលោកម៉ោចសុផានមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅដូច្នេះវាគ្មិនរបស់យើងនៅក្នុងបន្ទប់ផ្សាយហើយខ្ញុំបាទសូមជម្រាបសួរលោកកែមលីតែម្ដងបាទជម្រាបសួរបាទសូមជម្រាបសួរបាទហើយសូមជម្រាបសួរអាដាមម៉ោចសុផានបាទជម្រាបសួរអរគុណជាកិច្ចចាប់ផ្ដើមខ្ញុំសូមការអនុញ្ញាតជំរាបសួរយើងមិនទាន់ចូលដល់ស៊ីជម្រៅនៅប្រធានបទរបស់យើងទេយើងនិយាយពីបច្ចុប្បន្នភាពនៅក្នុងប្រទេសកម្ពុជាអំពីភាពជាប់គាំងនយោបាយប៉ុន្តែយើងមើលឃើញថាកាលពីចុងខែធ្នូលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានអញ្ជើញទៅទស្សនកិច្ចនៅប្រទេសយួនបន្ទាប់ពីមកពីទស្សនកិច្ចនៅប្រទេសយួនមកឃើញមានប្រាអំពើហិង្សាធ្វើឲ្យមានស្លាប់មានរបួសអញ្ចឹងប៉ុន្តែឥឡូវក្នុងម៉ោងនេះឃើញថាមាននាយករដ្ឋមន្ត្រីវៀនតាំងយ៉ុងដែលជានាយករដ្ឋមន្ត្រីយួនគាត់បានមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាវិញម្ដងនៅថ្ងៃទី12ហ្នឹងខ្ញុំចង់ជំរាបសួរលោកកែមលីថាលោកធ្វើការវិភាគបែបណាដែរចំពោះមេដឹកនាំយួនដែលគាត់មកទស្សនកិច្ចនៅប្រទេសកម្ពុជានៅក្នុងគណៈពេលដែលប្រទេសកម្ពុជាកំពុងតែជាប់គាំងនយោបាយនោះបាទសូមអរគុណហើយសូមជំរាបសួរដល់ជនរួមជាតិទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់នៅក្នុងកិច្ចពិភាក្សានេះខ្ញុំមុននឹងនិយាយអំពីភាសាក្មេងៗដែលនិយាយប្រាប់ខ្ញុំគាត់មានកំណាព្យមួយល្អណាស់កំណាព្យហ្នឹងគាត់ថាបងទៅស្រុកយួនរៀនក្បួនយុទ្ធសាស្ត្រដល់បងមកដល់ផ្ទះបាញ់រះឥតស្បើយមែនណាគាត់ថាឈាមខ្មែរហូរហើយចោតថាចោលព្រៃអាហ្នឹងខ្ញុំគិតថាក្មេងៗដែលគាត់មានគំនិតមានកំណាព្យហ្នឹងគឺជារឿងមួយដែលពាក់ព័ន្ធទៅនឹងស្ថានភាពប្រទេសកម្ពុជាយើងបច្ចុប្បន្នយើងឃើញថាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិមានសន្ទុះខ្លាំងមែនទែនកាលពីថ្ងៃទី29ហើយអាចនឹងមានសន្ទុះ2ដងទៅទៀតនៅថ្ងៃអាទិត្យខែនេះក៏ប៉ុន្តែខកខានមិនបានធ្វើបាតកម្មក៏ដោយសារតែបំណងរបស់គណៈបព្វជិជនទីមួយមិនចង់ឲ្យសន្ទុះនៃប្រជាពលរដ្ឋចូលរួមកាន់តែខ្លាំងឡើងវាអាចនឹងមានបញ្ហាទៅថ្ងៃក្រោយអានឹងរឿងមួយរឿងទី2ឃើញគ្រូបង្រៀនមន្ត្រីរាជការចាប់ផ្ដើមធ្វើកោតកម្មចាប់ផ្ដើមបាតកម្មខ្លាចមានការចាប់ដៃជាមួយនឹងគណៈបក្សសង្គ្រោះជាតិក្នុងការធ្វើបាតកម្មទូទាំងប្រទេសតែម្ដងហើយទី3គណៈបព្វជិជនដែលខ្ញុំធ្វើការសន្និដ្ឋានជាដំបូងទៀតគឺដោយសារតែចង់រៀបចំទិវា7មករាហ្នឹងដោយមិនមានបាតកម្មកោតកម្មមិនមានការរាំងស្ទះអីហើយគោលបំណងចុងក្រោយគេគឺមិនចង់ឲ្យដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីវៀតណាមនឹងមានបាតកម្មកោតកម្មច្រើនអញ្ចឹងពីព្រោះបាតកម្មកោតកម្មហ្នឹងអាចទៅប្លុកគេផ្លូវណាមួយទៅវាធ្វើឲ្យរាំងស្ទះប្រតិភូហើយគាត់ក៏មានការព្រួយបារម្ភដែរហើយក៏យើងមិនដឹងថាតើនៅពេលដែលនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ទៅវៀតណាមហ្នឹងវាទំនាក់ទំនងស្ថានភាពយ៉ាងណាក្នុងកលៈទេសៈនេះផ្លូវទូតទំនាក់ទំនងរវាងទ្វេភាគីវាជារឿងធម្មតាក៏ប៉ុន្តែបើសិនជាមេដឹកនាំគាត់គិតប្រយោជន៍ជាតិជាធំគាត់ត្រូវដោះស្រាយបញ្ហាផ្ទៃក្នុង
ជាសំខាន់សិនមុននឹងទទួលភ្ញៀវបន្តទៅទៀតពីព្រោះយើងកាលណាយើងទទួលភ្ញៀវពីមួយទៅមួយយើងត្រូវមានចុះហត្ថលេខាចុះកិច្ចព្រមព្រៀងទ្វេភាគីពហុភាគីអីជាដើមឡើយក៏ប៉ុន្តែនៅពេលដែលស្ថានភាពនយោបាយស្ថានភាពសេដ្ឋកិច្ចយើងមិននឹងណូមិនច្បាស់លាស់ការចុះហត្ថលេខារបៀបហ្នឹងក៏មិនទទួលសុពលភាពខ្ពស់ដែរអាហ្នឹងគឺយើងត្រូវតែពិនិត្យមើលឡើងវិញដែរចំពោះបញ្ហាហ្នឹងយើងធ្លាប់មានដូចជា Vladimir Putin ដូចជា Obama អីពេលដែលមានបញ្ហានៅក្នុងប្រទេសរបស់គាត់ផ្ដោតការយកចិត្តទុកដាក់ប្រមូលសក្តានុពលប្រមូលធនធានរយុទ្ធសាស្ត្រផ្សេងៗដើម្បីដោះស្រាយស្ថានភាពផ្ទៃក្នុងប្រទេសជាងនឹងយើងទំនាក់ទំនងនៅខាងក្រៅដោយខាតពេលវេលានៅក្នុងការដោះស្រាយផ្ទៃក្នុងខ្ញុំសូមសង្ខេបស្ថានភាពប៉ុណ្នេះសិនបាទអរគុណលោកកាំលីដូច្នេះសូមជូនទៅអាដាមម៉ងស្ថានតើអាដាមយល់មិនដែរចំពោះដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីយួនមកប្រទេសកម្ពុជាបន្ទាប់ពីនាយករដ្ឋមន្ត្រីខ្មែរបានទៅទស្សនកិច្ចនៅប្រទេសយួនកាលពីចុងខែធ្នូនោះបាទអរគុណខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់អង្គសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រជាណាចក្រកម្ពុជាបងប្អូនប្រជាពលរដ្ឋយើងជាពិសេសទូទៅប្រជាពលរដ្ឋទូទៅតែដឹងហើយថាកិច្ចសហប្រតិបត្តិការរវាងកម្ពុជាវៀតណាមហ្នឹងគឺល្អលើណាស់គេមានពាក្យគេថា10000ឆ្នាំគេនោះហើយមិនតាមប៉ុណ្ណឹងវាមានទាំងសន្ធិសញ្ញាសហប្រតិបត្តិការមិត្តភាពសន្តិភាពកម្ពុជាវៀតណាមដែលចុះហត្ថលេខានៅខែកុម្ភៈឆ្នាំ1979ទៀតនោះហើយសន្ធិសញ្ញានឹងមានថេរវេលា25ឆ្នាំហើយត្រូវផុតកំណត់នៅពេលដែលផុតកំណត់គឺអាចពន្យាពេលដោយស្វ័យប្រវត្តិ10ឆ្នាំម្ដង10ឆ្នាំម្ដងដូច្នេះសន្ធិសញ្ញាមិត្តភាពកម្ពុជាវៀតណាមហ្នឹងគឺនឹងត្រូវផុតកំណត់នៅឆ្នាំ2014នេះហើយអញ្ចឹងក្នុងន័យនេះដែលនាយករដ្ឋមន្ត្រីវៀតណាមបានមកទស្សនកិច្ចនៅក្នុងប្រជាណាចក្រកម្ពុជាដែលក្នុងពេលដែលកំពុងតែមានវិបត្តិកាំងស្ទះនយោបាយនេះខ្ញុំយល់ឃើញថាទស្សនកិច្ចនេះជាទស្សនកិច្ចផ្នែកនយោបាយហ្នឹងគឺធំធេងណាស់ដើម្បីទី1ដើម្បីលើកទឹកចិត្តនាយករដ្ឋមន្ត្រីខ្មែរហ្នឹងឲ្យហៅថាឲ្យកាន់តែរឹងចំហឡើងនៅក្នុងការទាមទាររបស់ប្រជាពលរដ្ឋរបស់ខ្លួននេះជានៃការលើកទឹកចិត្តមួយធ្ងន់ធ្ងរហើយទី2បច្ចុប្បន្ននេះនៅក្នុងកាលៈទេសៈដែលប្រជាណាចក្រកម្ពុជានឹងកំពុងតែអនុវត្តនៅការបិទសិទ្ធិបញ្ចេញមតិព្រោះទីលានប្រជាធិបតេយ្យត្រូវបិទទាំងស្រុងនេះស្មើនឹងការដែលប្រកាសភាពអាសន្ននៅក្នុងប្រទេសហើយព្រោះมันអាចដំណើរទៅបញ្ចេញមតិស្អីនៅក្នុងកន្លែងដែលគេហៅថាទីលានប្រជាធិបតេយ្យដែលរដ្ឋាភិបាលបង្កើតឲ្យមាននោះទេអញ្ចឹងអត់អាចធ្វើបានអញ្ចឹងសិទ្ធិបញ្ចេញមតិកំពុងត្រូវបានបាត់សភាពការកំពុងតែជាប់គាំងនាយករដ្ឋមន្ត្រីយួនបានមកទស្សនកិច្ចនេះគឺដើម្បីលើកទឹកចិត្តឲ្យនាយករដ្ឋមន្ត្រីខ្មែរនឹងមានចំហកាន់តែរឹងមាំក្នុងការប្រព្រឹត្តនៅអំពើផ្សេងដែលរយៈកាលកន្លងមកគាត់ធ្លាប់បានធ្វើនោះដោយកន្លងមកថ្ងៃ2ថ្ងៃ3ថ្ងៃ4នេះគឺបានរហូតដល់មានបាញ់ស្លាប់ប្រជាពលរដ្ឋ5នាក់មានទាំងអ្នករបួស35នាក់និងចាប់យកទៅដាក់ពន្ធនាគារ23នាក់ថែមទៀតនោះនេះហើយជាការបង្ក្រាបមួយដ៏ឃោរឃៅហើយដែលកម្ពុជានឹងជាសមាជិកនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទៀតដូច្នេះជាការផ្កើននឹងមតិរបស់ប្រជាពលរដ្ឋខ្លួនឯងផងជាការផ្កើននឹងសាធារណមតិជាការផ្កើននឹងមតិអន្តរជាតិផងដែលខ្លួនតែគោរពនឹងធ្វើតាមថាគោរពនឹងធ្វើតាមមតិជាតិនិងមតិអន្តរជាតិចឹងខ្ញុំសូមសង្ខេបបញ្ចប់តាមនឹងសិតចុះសូមអរគុណបាទខ្ញុំសូមអរគុណអាដាមម៉ងស្ថានដែលបានធ្វើការបកស្រាយជំវិញនឹងដំណើរទស្សនកិច្ចក្រុងនឹងមកប្រទេសកម្ពុជារបស់មេដឹកនាំយួនមកក្នុងប្រទេសកម្ពុជានៅពេលឆាប់ៗខាងមុខនេះប៉ុន្តែចង់សួរបង្ហើយបន្តិចតកតងទៅនឹងបច្ចុប្បន្នភាពការចាប់កាន់នយោបាយទៅលោកកាំលីដែលខ្ញុំចង់ឲ្យលោកធ្វើការវិភាគមើលថាដំណោះស្រាយបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះគួរតែគណៈបកនយោបាយនិងពលរដ្ឋនឹងគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យដោះស្រាយចេញបាទសូមអរគុណជារួមវាគ្មានអ្វីដែលធ្វើការផ្លាស់ប្ដូរក្រៅពីការបោះឆ្នោតទេពីព្រោះប្រទេសប្រជាធិបតេយ្យយើងចង់ផ្លាស់ប្ដូររដ្ឋាភិបាលផ្លាស់ប្ដូរសភាផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីអីគឺយើងត្រូវការបោះឆ្នោតប៉ុន្តែបងប្អូនអាចចោទសួរថាបោះឆ្នោតកាលមុនហើយហេតុអីបានជាយើងមិនពិនិត្យវិច័យមើលភាពមិនប្រក្រតីឲ្យច្បាស់លាស់បានយើងធ្វើដំណើរទៅមុខប៉ុន្តែដល់ស្ថានភាពនេះខ្ញុំគិតថាបើសិនជាគណៈបកទាំងពីរជជែកគ្នាអំពីការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីបើកផ្លូវឲ្យ
មានការរៀបចំការបោះឆ្នោតមុនអាណត្តិហ្នឹងខ្ញុំចង់និយាយថាអាចថាពីចុងឆ្នាំ2014នេះឬក៏ដើមឆ្នាំ2015វាជាការប្រសើរក្នុងរយៈពេលនេះគឺយើងត្រូវការយកពេលវេលាដើម្បីធ្វើការកែប្រែនៅច្បាប់ឬក៏ប្រព័ន្ធបោះឆ្នោតឲ្យបានពេញលេញឲ្យមានស្តង់ដារជាលក្ខណៈអន្តរជាតិហើយកំណត់និយមន័យឲ្យបានច្បាស់កំណត់សូចនាករឲ្យបានច្បាស់ថាតើការបោះឆ្នោតមួយល្អហ្នឹងមានអីយកទៅវាស់វែងការបោះឆ្នោតមួយសេរីនឹងមានអីទៅវាស់វែងហើយនឹងការបោះឆ្នោតមួយយុត្តិធម៌នឹងមានអីទៅវាស់វែងគេមានស្តង់ដារណាយើងមានសិក្ខាសាលាកាលពីប្រហែលខែមុននៅបាងកកគេនិយាយអំពីស្តង់ដារនៃការបោះឆ្នោតនៅក្នុងតំបន់អានឹងរឿងមួយហើយខ្ញុំគិតថាអាចនឹងមានការបន្ទន់អេយ៉ាបតគ្នាទៅវិញទៅមកបើសិនជាយើងព្រមព្រៀងគ្នារវាងគណៈបកទាំងពីរព្រមព្រៀងគ្នាជាកញ្ចប់បានកញ្ចប់នៅមុខព្រះមហាក្សត្រមានការសន្យាត្រឹមត្រូវមានការផ្សាយទូទស្សន៍ត្រឹមត្រូវគឺគណៈបកទាំងពីរសុខចិត្តជួលទៅបំពេញនៅសុពលភាពនៅក្នុងរដ្ឋសភាហើយចាប់ផ្ដើមរៀបចំកែធ្វើវិសោធនកម្មច្បាប់ហើយរៀបចំការបោះឆ្នោតឡើងវិញឬមួយក៏បោះឆ្នោតមុនអាណត្តិនៅចុងឆ្នាំ2014ឬក៏ដើមឆ្នាំ2015យើងកុំនិយាយរឿងការបោះឆ្នោតឡើងវិញហើយធ្វើយ៉ាងម៉េចឲ្យការបោះឆ្នោតមួយត្រឹមត្រូវសេរីយុត្តិធម៌អានឹងគឺជាដំណោះស្រាយយូរអង្វែងសម្រាប់សុខភាពយើងហើយយើងអាចចាប់ផ្ដើម5ឆ្នាំម្ដង5ឆ្នាំម្ដងបន្តទៅទៀតទៅក្រោយពីយើងបោះឆ្នោតហើយមានតែដំណោះស្រាយនឹងមួយទេដែលអាចផ្ដល់ជំនឿចិត្តបំពេញនៅសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋភាគច្រើនដែលបានចូលរួមបាតកម្មក្តីមិនបានចូលរួមបាតកម្មក្តីទី2មានតែដំណោះស្រាយនឹងទេដែលអាចជួយឲ្យគណៈបកទាំងពីរនឹងឯកភាពគ្នាឡើងវិញនៅក្នុងការរៀបចំការបោះឆ្នោតអានឹងដែលខ្ញុំផ្ដល់នៅដំណោះស្រាយហើយខ្ញុំគិតថារដ្ឋាភិបាលត្រូវពិនិត្យនៅអាកប្បកិរិយាខ្លួនឡើងវិញជារដ្ឋាភិបាលមួយដែលបើកចំហមាននីតិរដ្ឋត្រឹមត្រូវគឺមិនមែនជារដ្ឋាភិបាលបិទចិត្តបិទសេរីភាពហើយឈប់គោរពច្បាប់នោះទេខ្ញុំមើលស្ថានភាពប្រហែលថ្ងៃនេះដូចជាហាក់បីដូចជាច្បាប់មិនដឹងថាបង្កើតយកមកធ្វើអីពីព្រោះគេអនុវត្តតាមអាកប្បកិរិយាតាមការចង់បានរបស់អ្នកដឹកនាំទៅហើយហាក់បីដូចជាប្រទេសមួយដែលប្រកាសអាសន្នទៅហើយបើប្រទេសមួយដែលប្រកាសអាសន្នគឺគេលែងយកច្បាប់មកអនុវត្តឲ្យធ្វើមិនឲ្យតែមានសន្តិសុខឲ្យមានសណ្ដាប់ធ្នាប់នៅក្នុងប្រទេសបាទវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចសម្ភារស្ដីអំពីស្ថានភាពនយោបាយចុងក្រោយនៅប្រទេសកម្ពុជាចាដោយកិច្ចសម្ភារខាងលើនេះគឺអ្នកស្រី Jamie Meek ពីសហរដ្ឋអាមេរិកបានធ្វើកិច្ចសម្ភារទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរដែលរស់នៅសហរដ្ឋអាមេរិកចាចង់ដឹងថាតើកិច្ចសម្ភាររបស់អ្នកស្រី Jamie Meek មានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅចាសួស្ដីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានចាថ្ងៃនេះនាងខ្ញុំសិទ្ធិចម្រើនបានជួបជាមួយបងប្រុសម្នាក់គាត់នៅរដ្ឋ Pennsylvania ចានៅសហរដ្ឋអាមេរិកចាគឺបងប្រុសគាត់ឈ្មោះពីនចាសូមជម្រាបសួរបងសួរនៅពេលដែលបងប្អូនខ្មែរយើងដែលគាត់ធ្វើបាតកម្មហើយឃើញថាមនុស្សចូលរួមយ៉ាងច្រើនក៏ចាឃើញថាថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិហ្នឹងគឺលោកប្រធានសំរងស៊ីនិងលោកប្រធានគឹមសុខាហ្នឹងគាត់ធ្វើបាតកម្មហ្នឹងឃើញថាបងប្អូនខ្មែរហ្នឹងចូលរួមយ៉ាងច្រើនចាហើយប៉ុន្តែនៅខែ12ថ្ងៃទី26ហ្នឹងនាយករដ្ឋមន្ត្រីដែលគេថានាយករដ្ឋមន្ត្រីដែលមកគ្រប់ទឹកហ្នឹងចាគាត់បានបេសកកម្មទៅទស្សនកិច្ចនៅប្រទេសយួនចាពេលដែលត្រឡប់មកវិញឃើញថាធ្វើបាបប្រជាពលរដ្ឋខ្មែរពលករខ្មែរដែលគាត់ទាមទារធ្វើបាតកម្មសុំប្រាក់ខែតម្លើងតែ$160សោះចាហើយមានដល់ថ្នាក់ឲ្យបាញ់សម្លាប់របួសយ៉ាងច្រើនចាអញ្ចឹងអីតើឲ្យលោកដែលជាខ្មែរម្នាក់ចាដែលនៅសហរដ្ឋអាមេរិកតើការរស់នៅរបស់យើងឃើញថាមានសិទ្ធិសេរីភាពគ្រប់គ្រាន់ចាសម្បីតែសត្វអីគេឲ្យតម្លៃទាំងអស់អញ្ចឹងតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរហើយចំពោះរដ្ឋាភិបាលខ្មែរហើយនឹងចាថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិទាំងពីរនោះចាខ្ញុំយល់ថាការរស់នៅក្នុងសង្គមរបបហ៊ុនសែនខូខើអយុត្តិធម៌ទីបំផុតគាត់ប្រជាជនបាតកម្មសុំតម្លើងប្រាក់ខែមិនគួរយកកម្លាំងទ័ពមកវិបហាលើប្រជាជនយ៉ាងនេះទេគួរតែធ្វើច្បាប់អនុញ្ញាតឲ្យប្រាក់ខែឡើងដើម្បីឲ្យខ្មែរយើងរស់នៅបានសមរម្យព្រោះខ្ញុំសូមសនំពរឲ្យគណៈបកសង្គ្រោះជាតិណាពេលធ្វើបាតកម្មលើក្រោយហ្នឹងសំខាន់គឺចង់ឲ្យលោកដាក់ឆ្លាតសញ្ញាជាភាសាខ្មែរនិងអង់គ្លេសហើយជាភាសានិយាយខ្មែរផងនិយាយអង់គ្លេសផងគ្រប់សារនយោបាយទាំងអស់ឧទាហរណ៍ដូចជាថា
ហ៊ុនសែនជាមួយមន្ត្រីរបស់គាត់ហ្នឹងណាបំរើតែនយោបាយរបស់រដ្ឋាភិបាលយួនណាអាហ្នឹងមួយហើយទី2ហ៊ុនសែននិងរដ្ឋាភិបាលរបស់គាត់ហ្នឹងអនុញ្ញាតឲ្យពួកយួនរំកិលព្រំដែនចូលប្រទេសកម្ពុជាណាតាមសេចក្តីប្រាថ្នារបស់គេហើយឲ្យដីរបស់ខ្មែរទៅយួនដើម្បីស្នាក់នៅណាតាំងទីលំនៅទី3សារការជាន់ថ្នាក់របស់រដ្ឋាភិបាលហ៊ុនសែនហ្នឹងគឺជាអំណាចផ្ដាច់ការទី4ហ៊ុនសែនជាមួយមន្ត្រីហ្នឹងប្រើនយោបាយកុម្មុយនីសនៅក្នុងការគ្រប់គ្រងប្រទេសជាតិអាហ្នឹងទី5ហ៊ុនសែនជាមួយមន្ត្រីហ្នឹងគឺជនក្បត់ជាតិអាសាទាំងអស់ហ្នឹងហើយនឹងមានទៀតរដ្ឋាភិបាលហ៊ុនសែនហ្នឹងពុករលួយខ្លាំងជាទីបំផុតទី7ហ៊ុនសែនជាមួយមន្ត្រីហ្នឹងបានបំផ្លិចបំផ្លាញនៅទ្រព្យសម្បត្តិធម្មជាតិរបស់កម្ពុជាស្ទើរទាំងអស់ទី8ហ៊ុនសែនជាមួយមន្ត្រីហ្នឹងគឺជាជនផ្ដាច់ការដល់ខូខើទី9ហ៊ុនសែនជាមួយនឹងមន្ត្រីរបស់គាត់ហ្នឹងបានបំពេញលើសិទ្ធិមនុស្សយ៉ាងខ្លាំងទី10ហ៊ុនសែនជាមួយមន្ត្រីរបស់គាត់ហ្នឹងណាបានបោះមនុស្សឲ្យកពើស៊ីណាសម្រាប់មនុស្សឲ្យបោះឲ្យកពើស៊ីទី11ហ៊ុនសែនជាមួយមន្ត្រីរបស់គាត់ហ្នឹងបានសម្រាប់មនុស្សជាច្រើនទីបញ្ចប់សារនយោបាយគួរតែនិយាយថាហ៊ុនសែនត្រូវតែចុះចេញពីតំណែងឲ្យព្រាមគ្រប់ពាក្យទាំងអស់នេះត្រូវតែមានសារនយោបាយទាំងអស់ត្រូវមានខ្មែរនិងអង់គ្លេសដើម្បីឲ្យពិភពលោកដឹងឮបើមិនតែយើងបាតកម្មដាក់ភាសាខ្មែរនិយាយតែភាសាខ្មែរទេពិភពលោកមិនអាចដឹងរឿងអស់នេះទេដូច្នេះសំខាន់ណាស់ពាក្យទាំងអស់នេះមូលហេតុទាំងអស់នេះឲ្យហ៊ុនសែនត្រូវតែចុះចេញពីតំណែងព្រាមតាមដាក់ពាក្យហ្នឹងហ៊ុនសែន must step down immediately ចឹងណាចាឥឡូវលោកឲ្យសារជាភាសាខ្មែរឥឡូវខ្ញុំសូមឲ្យលោកសារ11សំណួររបស់លោកនឹងខ្ញុំសូមឲ្យលោកនិយាយជាភាសាអង់គ្លេសផងបានទេចាបាទអូខេIn order for the world to understand Cambodian problems better, our people must send the following message in English to the world. Number 1, Hun Sen and official have served only the Vietnamese government interest and policy. Number 2, Hun Sen and government officials allow the Vietnamese to move their border into Cambodia as they want to, and gave away Cambodian lands to the Vietnamese to settle. Number 3, all levels of Hun Sen government are dictated by the Vietnamese government. Number 4, Hun Sen and his officials practice communist policy in governing the country. Number 5, Hun Sen's government officials are nation traitors. Number 6, all levels of Hun Sen government are very corrupted. Number 7, Hun Sen and his officials have destroyed all Cambodian natural resources. Number 8, Hun Sen and his officials are very brutal dictators. Number 9, Hun Sen and his officials have committed serious human rights violations. Number 10, Hun Sen and officials have thrown people who were opposed to his policy into crocodile farms to be killed and eaten by crocodiles. Number 11, Hun Sen and his officials mass murder. And number 12, Hun Sen must step down immediately. ខ្ញុំនិយាយបានប៉ុណ្្នឹងឯងខ្ញុំមើលទៅអានឹងគោលការណ៍សំខាន់ណាស់ត្រូវក្នុងសារនយោបាយទាំងអស់ត្រូវជាមានភាសាខ្មែរនិងអង់គ្លេសជានិច្ចហ្មងដើម្បីឲ្យពិភពលោកយល់ដឹងថាតើរបបហ៊ុនសែនហ្នឹងអាក្រក់ប៉ុណ្ណាណាហូរខើប៉ុណ្ណាចាអីតើនៅក្រៅពីដែលលោកផ្ដាំសារទាំងអស់ហ្នឹងមកហើយតើលោកមានសំណុំពរអីទៅដល់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីមិនគ្រប់ទឹកហើយនឹងសារផ្ដាំផ្ញើទៅដល់បងប្អូនខ្មែរដែលនៅក្នុងប្រទេសទាំងអស់ចាឃើញថាបានផ្ដួលរលំចាផ្ដានទៅវាយរើឲ្យរោងកន្លែងរោងប្រជាធិបតេយ្យដែលខ្មែរយើងតែគណៈបកសង្គ្រោះជាតិធ្វើឲ្យមហាបាតកម្មមួយអហិង្សាចាឃើញថាប្រជាពលរដ្ឋនឹងចូលរួមយ៉ាងច្រើនរាប់ម៉ឺននាក់ហើយធ្វើនឹងតើលោកមានចាប់អារម្មណ៍ទេនៅពេលដែលថ្ងៃ7មករា1979គឺហ៊ុនសែនបានជ័យជំនះឲ្យយួនចូលស្រុកយកទឹកដីកម្ពុជាអញ្ចឹងហើយឥឡូវហ្នឹងកាលពីឃើញថាសម្រាប់ប្រជាពលរដ្ឋខ្មែរហ្នឹងមុនថ្ងៃ7មករាហើយឃើញថាមុន7មករាហ្នឹងបានទៅលើរោងប្រជាធិបតេយ្យទាំងអស់តើលោកមានចាប់អារម្មណ៍នៅថ្ងៃ7មករាហ្នឹងតើយួនវាអាចចង់បាន7មករាជាប្រវត្តិសាស្ត្រ7មករា1979ហើយនៅ7មករាឆ្នាំ2014តើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះថ្ងៃទាំងពីរនេះចារវាងឆ្នាំ1979ហើយនិងឆ្នាំ2014នេះចាបាទខ្ញុំយល់ថាពួកហ៊ុនសែនជាមួយនឹងយួនហ្នឹងគេនៅតែចង់ឲ្យខ្មែរយើងចងចាំថ្ងៃនោះគេថាថ្ងៃនោះសំខាន់ណាស់សម្រាប់ពលរដ្ឋខ្មែរព្រោះគេបានរំដោះខ្មែរអញ្ចឹងណា
តាំងពិតគឺជានយោបាយថោកទាបបោកប្រាស់របស់ពួកហ៊ុនសែនជាមួយនឹងយួននឹងដើម្បីលេបទឹកដីខ្មែរហ្មងណាបើខ្ញុំចាញ់បារម្ភឥឡូវស្រុកខ្មែររាល់ថ្ងៃហ្នឹងតាំងពីភ្នំបូកគោស្ដីស្អីក្ដីហ្នឹងមិនត្រឹមតែប៉ុណ្ណឹងគ្រប់ខែទាំងអស់យួនតែយកដីធំឈូសរាប់រយរាប់ពាន់ហិកតាហ្នឹងដើម្បីឲ្យថ្ងៃក្រោយសងសហគមន៍ពួកយួននៅធ្វើប្រទេសយួននៅទីពេញហ្នឹងថ្ងៃក្រោយខ្មែរពិបាកងើបហើយតែវាមកកាន់តែច្រើនទៅហ្នឹងជាផ្សារលើសថាធ្វើ embassy នៅខាងធំនៅភ្នំពេញបញ្ញសានោះដាក់អាចដាក់ទៅហ៊ាន 120,000 នាក់ហ្នឹងងាប់ហើយទៅខ្មែរថ្ងៃក្រោយពិបាកងើបហើយគ្មានពេលណាងើបខ្ញុំសូមអំពាវនាវឲ្យជនរួមជាតិខ្មែរទាំងអស់ឆាប់ងើបឡើងបាក់បោហ្មងប្រឆាំងរដ្ឋាភិបាលហ៊ុនសែនបើថាមិនអញ្ចឹងទេយឺតពេកហើយណាតែឆាប់ធ្វើហ្មងងើបឡើងស្រុកគ្នាទាំងអស់ជនស្នេហាជាតិទាំងអស់ត្រូវតែធ្វើបើមិនធ្វើអញ្ចឹងយើងយ៉ាប់ហើយងើបឡើងរួចហ្មងថ្ងៃមុនខ្ញុំសភាពួកកម្ពុជាក្រោមហ្នឹងពួកយួនធ្វើបាបកម្ពុជាក្រោមប៉ុណ្ណានេះសូម្បីតែជួបគ្នាមិនអាចលើសពី2នាក់ឡើយពេលយើងបើកវិទ្យុរ៉ាឌីយ៉ូហ្នឹងពេលយើងបិទហើយយើងមកក្នុងផ្ទះយើងមកបើកមើលតើយើងស្ដាប់ប៉ុកអីណាប៉ុកណាអីប៉ុកណាមើលនេះគឺរំលោភសិទ្ធិមនុស្សខ្លាំងមែនថ្ងៃក្រោយវាអាចធ្វើទៅខ្មែរដល់ថ្នាក់ហ្នឹងទៅខ្លាចដល់អញ្ចឹងវាមកយើងតាក់ទងគ្នាវាអត់ឲ្យប្រជុំមិនឲ្យប្រឆាំងអត់មានបាតកម្មអីទាំងអស់វាធ្វើបាបខ្មែរកម្ពុជាក្រមណាខ្មែរយើងថ្ងៃក្រោយក៏អាចដល់ថ្នាក់ហ្នឹងដែរឲ្យយួនកាន់កាប់ចាអញ្ចឹងឲ្យលោកចាប់អារម្មណ៍ឲ្យថ្ងៃ7 មករា 1979ហើយលោកឲ្យ7 មករា ឆ្នាំ 2014លោកគិតថាការ7 មករាទាំងពីរនេះលោកគិតថាហ៊ុនសែននិងយួនហ្នឹងមានបំណងយ៉ាងណាដែរទេចាហ៊ុនសែននិងយួនហ្នឹងហ៊ុនសែនមានបំណងឲ្យទឹកដីទៅយួនហ្មងហ្នឹងឯងតែក្នុងគ្រួសារឯងខ្វល់អត់មានខ្វល់អ្វីពីប្រជាជនខ្មែរគឺខ្វល់តែយួនផលប្រយោជន៍យួនទាំងអស់ហ្នឹងឯងធ្វើម៉េចឲ្យតែខ្លួនឯងមានអំណាចអត់មានខ្វល់ថាប្រជាជនខ្មែររស់នៅទុក្ខលំបាកវេទនាយ៉ាងណាទេអត់ខ្វល់ទាំងអស់ណាធ្វើម៉េចឲ្យតែមានតំណែងល្អមួយយួនជាពិសេសខ្ញុំចង់ឲ្យអូនខ្ញុំចង់ផ្ញើសារនេះមួយទៀតសំខាន់ណាស់ថ្ងៃប្រហែលថ្ងៃទៀតរដ្ឋមន្ត្រីយួនមកស្រុកខ្មែរនេះខ្ញុំចង់ឲ្យប្រជាជនខ្មែរទូទាំងប្រទេសងើបឡើងបាតកម្មប្រឆាំងមិនឲ្យយួនចូលស្រុកមិនឲ្យយួនមិនត្រីយួនមកស្រុកខ្មែរហើយចុះតើវាមកប្រជែកហ៊ុនសែនឲ្យធ្វើនេះធ្វើនោះដើម្បីធ្វើបាបខ្មែរតទៀតហើយបាតកម្មប្រឆាំងមិនឲ្យចូលស្រុកហ្មងតែត្រូវដេញវាយហ្មងហ្នឹងហើយចិត្តខ្ញុំអញ្ចឹងចាអញ្ចឹងខ្ញុំសូមនៅសារផ្ដាំផ្ញើនឹងដែលលោកនិយាយមិញតើខ្ញុំសូមឲ្យលោកនិយាយជាភាសាអង់គ្លេសផងទៅចា Okay, I would like to send the following message to all the Cambodian people. In the next couple of days, the Prime Minister of the Vietnamese will visit Cambodia. I would like you all of you to rise and protest his presence in Cambodia. We don't want him in Cambodia. I want you to protest, big mass protest in Cambodia. Don't allow the Vietnamese to come to Cambodia. Because he come here, he try to influence the Hun Sen government to hurt all the Cambodian people. We don't want their presence. We don't want their relationship. We don't want his relationship with Cambodian people. All they want is our land and to kill our people. We don't want that. I want everybody to get up and protest against his visits. ខ្ញុំមានសំណើចាអញ្ចឹងឲ្យនៅtrongបញ្ចប់នេះតើលោកមានសំណូមពរនឹងផ្ដាំផ្ញើទៅដល់លើកទឹកចិត្តទៅដល់បងប្អូនខ្មែរដែលនៅក្នុងស្រុកហើយនឹងជាពិសេសគឺកម្មករជាពិសេសគឺលោកបនពៅចាដែលត្រូវរដ្ឋាភិបាលនឹងគ្រប់ទឹកលោកហ៊ុនសែននឹងបានចាប់ទៅឃុំនៅឯគុកមួយនៅឯខេត្តកំពង់ចាមតែអញ្ចឹងតើលោកមានសារផ្ដាំផ្ញើនឹងសំណូមពរដល់រដ្ឋាភិបាលហើយនឹងអង្គការសហជីវជាតិទាំងអស់ដើម្បីឲ្យជួយប្រទេសកម្ពុជាយ៉ាងម៉េចដែរចាសូមឲ្យនិយាយភាសាខ្មែរនិងអង់គ្លេសផងចាខ្ញុំសូមឲ្យរដ្ឋាភិបាលខ្មែរបញ្ឈប់ជាបន្ទាន់នៅសកម្មភាពទៅខូខើណារំលោភសិទ្ធិមនុស្សដល់ផ្ទៃផ្សាយយ៉ាងនេះចំពោះប្រជាជនខ្មែរដូចគ្នាណាបើមិនដូច្នេះទេប្រជាជនខ្មែរនឹងស្លាប់ច្រើនតទៀតជាពិសេសអ្នកតស៊ូណាដើម្បីប្រទេសខ្មែរនឹងកាត់នឹងចោះថយជាអំណាចណាព្រោះខ្មែរនឹងងាប់អស់ហើយយួននឹងយកស្រុកខ្មែរហើយដូច្នេះខ្ញុំចង់ឲ្យបញ្ឈប់ជាបន្ទាន់ណានៅសកម្មភាពអគតិទាំងនេះចាតែថ្ងៃ12ហ្នឹងឃើញលោកប្រសាទសុបឌីហ្នឹងលោកបានចោទអង្គការសហជីវជាតិហ្នឹងលោកបានចោទទៅដែរចាអញ្ចឹងឲ្យតើឲ្យលោកអាចមានសារជាសុំឲ្យ UN ឬក៏ ICC អង្គការសហជីវជាតិទាំងអស់ហ្នឹងដើម្បីទៅជួយប្រទេសកម្ពុជាចាអូខេខ្ញុំសូមផ្ញើសារឲ្យអង្គការសហជីវជាតិជួយដោះស្រាយបញ្ហាកម្ពុជាឲ្យបានឆាប់ជាទីបំផុតបើមិនដូច្នេះទេប្រជាជនខ្មែរនឹងរងទុក្ខវេទនានិងស្លាប់អស់សូមឲ្យអង្គការសហប្រជាជាតិឆាប់ចោះជួយប្រទេសខ្មែរបើថាចាំបាច់អាចយកប្រធាន UN មកការពារជនជាតិខ្មែរខ្ញុំសូមឲ្យពួកប្រធាន UN ចោះមកកាន់កាប់ប្រទេសខ្មែរមួយរយៈសិនដើម្បីឲ្យប្រទេសខ្មែរស្រួលបួលឡើងវិញបើមិនដូច្នេះទេយ៉ាប់ឲ្យស្រុកខ្មែរបាទខ្ញុំសូមឲ្យខ្មែរងើបឡើងទាំងអស់គ្នាកុំឲ្យអស់សង្ឃឹមព្រួយពួកជួនណាវាចង់វាបើវាត្រីបានជោគជ័យដោយសារវាពួតគ្នា
ខ្មែរយើងត្រូវតែព្រួតគ្នាបើឃើញកន្លែងអយុត្តិធម៌ក្នុងសង្គមត្រូវតែងើបឡើងទាំងអស់គ្នាព្រួតគ្នាហ្មងមិនឈ្នះតែមិនចឹងអត់ទេយើងមិនអាចឃើញម្នាក់ឈឺម្នាក់មានបញ្ហាជាមួយរដ្ឋាភិបាលទៅបង្ើយណាឃើញអយុត្តិធម៌នៅមុខហើយនាំទៅធ្វើបង្ើយយករួចខ្លួនទៅខ្លួនឯងទៅចឹងអត់ឈ្នះទេប្រទេសណាក៏ដោយនៅពេលដែលប្រជាជនខ្លាំងរដ្ឋាភិបាលចោះខ្សោយដូចនៅអាមេរិកចឹងណាតែនៅស្រុកនេះប្រជាជនគេអនុញ្ញាតឲ្យកាន់អាវុធណាទៅខ្មែរហ៊ុនសែនឆ្លាតតែប្រមូលអាវុធទាំងអស់ប្រហែលឆ្នាំមុនដូច4-10ឆ្នាំមុនប្រមូលអាវុធទាំងអស់ពីប្រជាជនមកហើយប្រជាជនចោះខ្សោយមានអត់មានអំណាចទាំងអស់ឥឡូវណាយើងត្រូវយកអំណាចមកនៅលើកំណាប់ដៃយើងសម្បត្តិប្រថៃក៏អាចជួយបានដែរការពារខ្លួនឯងខ្ញុំមិនចង់ឲ្យអំពើហិង្សាទេខ្ញុំគ្រាន់ថាឲ្យតែអាវុធការពារខ្លួនឯងណាយើងត្រូវការពារយើងមិនទៅកាប់ស្លាប់គេទេប៉ុន្តែយើងត្រូវមានអាវុធការពារខ្លួនឯងសំខាន់ណាស់ត្រូវងើបស្រោះគ្នាឃើញអយុត្តិធម៌ណាព្រួតគ្នាជួយហ្មងបើមិនចឹងបើទៅយើងធ្វើចឹងឈ្នះតែយើងខ្សោយគេខ្លាំងហើយចឹងណាអាណាផងចំណុចហ្នឹងចាអញ្ចឹងសូមឲ្យលោកផ្ញើផ្ដាំផ្ញើនឹងជាសារភាសាអង់គ្លេសផងដើម្បីឲ្យអង្គការសហជីវជាតិហើយក៏ដូចជា UN និងចាបងប្អូនខ្មែរជាពិសេសយុវជនយុវនារីដែលកើតនៅក្រៅប្រទេសហ្នឹងដែលគាត់ស្ដាប់ខ្មែរមិនសូវបានហ្នឹងចាអញ្ចឹងសូមឲ្យលោកផ្ញើជាភាសាអង់គ្លេសដើម្បីដាក់ចូលនៅក្នុងរ៉ាឌីយ៉ូនេះផងចា Yes, I would like to inform all the Cambodian people that even in the United States or in our foreign countries, we have to cooperate with each other to oppose any government policy that limits your rights, your freedom, opportunities. We have to join in. If you see any injustice anywhere, we have to oppose that immediately, help each other out. You cannot just stay isolated, forget about it. You have to help each other. Any injustice within the government policy, we have to rise against those policies in order for you to have better freedom and opportunities and all the rights that you are supposed to have. In any country, if the people are weak, the government are very strong. So you have to put your power and determination within yourself to help each other. Otherwise, the government do whatever they want. We don't want that. We want all the rights, all the power within the people, not in the government. The government is supposed to serve people, not to hurt people. That's very important. So you all have to know that. ចាអញ្ចឹងឲ្យនៅចំនេះនាងខ្ញុំសូមអរគុណចំពោះលោកពីនចាដែលនិយាយភាសាអង់គ្លេសយ៉ាងក្បោះក្បាយហើយចាហើយមានខ្លឹមសារអញ្ចឹងនៅចំនេះនាងខ្ញុំសូមអរគុណហើយក៏សូមជម្រាបលាចាបាទខ្ញុំសូមអរគុណអ្នកស្រីចាលោកនាងស្ដាប់ជាទីមេត្រីរួមជាមួយគ្នានេះផងដែរអ្នកស្រីច័ន្ទសុជាតិនាយិកាស្ដីទីវិទ្យុខ្មែរប៉ុស្តិ៍ពីសហរដ្ឋអាមេរិកក៏មានកិច្ចសម្ភាសន៍ខ្លីមួយស្ដីអំពីស្ថានភាពនយោបាយចុងក្រោយនៅប្រទេសកម្ពុជាដែលគាត់បានធ្វើកិច្ចសម្ភាសន៍ជាមួយនឹងបងប្អូនប្រជាពលរដ្ឋខ្មែររស់នៅឯក្រៅប្រទេសចាចង់ដឹងថាតើកិច្ចសម្ភាសន៍របស់អ្នកស្រីច័ន្ទសុជាតិជាមួយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរដែលរស់នៅឯក្រៅប្រទេសមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅសួស្ដីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនៅពេលនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នៅកិច្ចសម្ភាសន៍រវាងនាងខ្ញុំច័ន្ទសុជាតិនាយិកាស្ដីទីវិទ្យុខ្មែរប៉ុស្តិ៍ជាមួយនឹងលោកនូថុលដែលលោកជាអតីតវិស្វករពីប្រទេសបារាំងហើយបច្ចុប្បន្នលោកជាខ្មែរអង់គ្លេសព្រោះលោករស់នៅប្រទេសអង់គ្លេសនាពេលឥឡូវចានាងខ្ញុំសូមជម្រាបសួរលោកនូថុលបាទសូមជម្រាបសួរនាងពីចានបាទចានាងខ្ញុំមានសំណួរខ្លះៗតាក់ទងនឹងស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងដែលកំពុងតែក្តៅគគុកតែនាងខ្ញុំសូមជម្រាបសួរជាដំបូងនេះគឺព្រោះលោករស់នៅក្នុងប្រទេសអង់គ្លេសនាងខ្ញុំចង់ដឹងថាវាមានស្ថានភាពបែបណាខុសពីប្រទេសយើងដូចម្ដេចតែឥឡូវនេះនាងខ្ញុំដឹងថានៅប្រទេសអង់គ្លេសជាប្រទេសដែលមានស្ដេចតើប្រទេសគេនឹងធ្លាប់មានកើតសង្គ្រាមនឹងប្រទេសដទៃរបៀបខ្មែរយើងដែរឬទេចា៎បាទជាបឋមខ្ញុំសូមថ្វាយបង្គំដល់ព្រះសង្ឃបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ព្រមទាំងបងប្អូនជនរួមជាតិក្នុងប្រទេសនិងក្រៅប្រទេសនៅប្រទេសអង់គ្លេសនេះតាំងពីខ្ញុំមកនៅបានជាង30ឆ្នាំហើយនឹងបានប្រទេសនឹងជាតិអង់គ្លេសធ្វើសង្គ្រាម2ជាមួយប្រទេសក្រៅទី1គឺថាក្នុងរបបរាជរបស់លោកស្រី Margaret Thatcher និងប្រទេសអង់គ្លេសមានចម្បាំងជាមួយនឹងប្រទេសអាហ្សង់ទីនពីព្រោះអាហ្សង់ទីនចង់ដណ្ដើមយកដីកោះរបស់ខ្លួនដែលរាប់ពី300ឆ្នាំហើយប៉ុន្តែអង់គ្លេសមិនព្រមឲ្យវិញពីព្រោះគេមានប្រជាជនគេនៅនឹងស្រាប់ទៅហើយនឹងទី1
ទី2ទៀតសង្គ្រាមមួយទៀតគឺថាក្រុងរាជលោក Tony Blair ដែលជារដ្ឋមន្ត្រីទី1ក៏បានធ្វើចម្បាំងរួមគ្នាជាមួយនឹងប្រទេសអាមេរិកដើម្បីនឹងច្បាំងជាមួយនឹងអ៊ីរ៉ាក់ណាគឺថាទាំងពីរហ្នឹងសិតតែសង្គ្រាមហើយគេឈ្នះទាំងអស់ហើយគឺសង្គ្រាមជាមួយបរទេសមិនមែនសង្គ្រាមសម្រាប់ខ្មែរដូចនៅក្នុងស្រុកយើងទេចាគឺប្រទេសអង់គ្លេសគេមិនមែនស្លាប់ប្រជាពលរដ្ឋអង់គ្លេសគ្នាគេទេគឺគេមានការធ្វើសង្គ្រាមជាមួយនឹងប្រទេសដទៃចាប៉ុន្តែឥឡូវនេះនាងខ្ញុំចង់បង្វែរសំណួរនេះមកជម្រាបសួរលោកជាថ្មីតាក់ទងនឹងប្រទេសអង់គ្លេសដែរបើប្រទេសគេនេះមានបញ្ហាបែបហ្នឹងតើស្ដេចអង់គ្លេសលោកមានសិទ្ធិជួយរកដំណោះស្រាយឲ្យប្រជារាស្ត្រគេដោយម្ដេចដែរទៅបើសិនជាកើតមានសង្គ្រាមឬក៏អីនៅក្នុងប្រទេសគេអញ្ចឹងតើដែលលោកបានមានប្រសាសន៍កន្លងមកបាទមុននឹងគេសម្រេចចិត្តថាធ្វើសង្គ្រាមជាមួយប្រទេសទាំងពីរហ្នឹងគឺថាអាហ្សង់ទីនហើយនិងប្រទេសអ៊ីរ៉ាក់ហ្នឹងគឺថារដ្ឋមន្ត្រីទី1រាជមន្ត្រី Thatcher នឹងត្រូវទទួលសម្រេចទទួលប្រកាសណារបស់ចក្រភពអង់គ្លេសហ្នឹងទូលោកជុំសពតែបែបយ៉ាងហើយស្ដេចគេពិតមែនតែស្ដេចគ្មានអំណាចប្រទេសទេថារដ្ឋាភិបាលមានអំណាចក៏ប៉ុន្តែត្រូវតែទូស្ដេចហើយសូមយោបល់អីពីស្ដេចរបស់គេហ្នឹងអញ្ចឹងរីឯយើងនេះវិញពិបាកដែរមិនទៅដែលឃើញថារដ្ឋាភិបាលលោកហ៊ុនសែននឹងទៅពិគ្រោះទៅសូមយោបល់អីពីប្រកាសណាទេផ្ទុយទៅវិញខ្ញុំនៅចាំនៅឡើយនៅឆ្នាំ1985ពេលដែលលោកហ៊ុនសែនហើយនឹងព្រះអង្គចាស់រ៉ាណារិតជិះកប៉ាល់ហោះជាមួយគ្នាត្រឡប់ពីប្រទេសយួនវិញដែលលោកហ៊ុនសែនទៅចុះលេខាធិការបន្ថែមបង្គ្រប់ហើយលោកហ៊ុនសែននិយាយថាបើសិនជាប្រកាសណាមិនចុះសញ្ញាការប្រគល់អីសុបសពបែបយ៉ាងហ្នឹងលោកហ៊ុនសែននិយាយថាខ្ញុំនឹងរៀបចំប្រទេសកម្ពុជាទៅជាសាធារណរដ្ឋវិញតែនេះមិនមែនថាទៅសុំយោបល់ស្របអីគឺថាជំរាបម្ដងហ្នឹងយើងនិយាយឲ្យចំទៅរបៀបហ្នឹងអញ្ចឹងក៏ប៉ុន្តែម្ដងនេះខ្ញុំសង្ឃឹមថាពីព្រោះខ្ញុំបានដឹងតំណែងថាសង្គមស៊ីវិលបានធ្វើសម្បត្តិស្វ័យប្រកាសណាសូមឲ្យប្រកាសណាទូសម្រាប់តាមលេខប្រកាសណាដែលជាមានអំណាចដើម្បីនឹងសម្រាប់យ៉ាងម៉េចបញ្ហាសម្បាំងរបស់ខ្មែរយើងនោះជាពិសេសលោកហ៊ុនសែនប្រើទ័ពប្រើអីសម្រាប់បាតុករចាប់មនុស្សគ្រប់សពបែបយ៉ាងខ្ញុំសង្ឃឹមថាម្ដងនេះប្រហែលជាត្រូវការពិគ្រោះប្រកាសណាហើយពីព្រោះប្រកាសណាមានបន្ទូលថាសូមឲ្យសង្គមស៊ីវិលប្រាប់ទៅគណៈបកសង្គមជាតិហើយនឹងគណៈបកលោកហ៊ុនសែននឹងគឺសម្បត្តិស្អីខ្វាយលោកតលហ្មងទៅលោកនឹងនេះពីព្រោះអីខ្មែរទាំងអស់គ្នាទាំងស្រុកនៅក្នុងស្រុកនិងនៅក្រៅទៅយល់ទាំងអស់ពីរឿងនយោបាយលោកហ៊ុនសែនគឺថាលោកហ៊ុនសែនជាមួយនឹងយួននោះគឺថាត្រូវគ្នាបំរើបំណងរបស់យួនដើម្បីនឹងរំលាយប្រទេសកម្ពុជានឹងតែម្ដងនៅតាមខ្ញុំយល់តែដូចនេះហើយនេះជាបញ្ហាមួយធំណាស់ព្រះអង្គម្ចាស់vừa phải tất cả là theoតែជួយដោះស្រាយមិនយ៉ាងនេះហើយបើតាមយោបល់ខ្ញុំជំនួយដូចជាប្រទេសកម្ពុជានៅប្រទេសខ្មែរក្នុងប្រទេសនៅក្រៅប្រទេសក៏ដោយគឺមានតែពីរច្រកទេនឹងថាលោកហ៊ុនសែនអាចដោះស្រាយបញ្ហាបានទី1គឺថាត្រូវបោះឆ្នោតអាណត្តិទី5ហ្នឹងជាថ្មីឡើងវិញមិនមិនចាំទៅដល់5ឆ្នាំអីទេត្រូវតែធ្វើការបោះឆ្នោតឡើងវិញហើយរៀបចំក៏ចូលបអីគ្រប់ទៅបែបយ៉ាងហ្នឹងមួយហើយទី2ទៀតគឺថាមានតែលោកហ៊ុនសែននឹងចុះចេញពីតំណែងហ្មងបានមានសន្តិភាពហើយលោកហ៊ុនសែនក៏មិនមានបញ្ហាពីព្រោះឥឡូវនេះគណៈបកសង្គមជាតិក៏ដល់រហូតទៅដល់តុលាការទូមទាត់ដែលគេហៅថា ICC នោះនៅប្រទេសហូឡង់ហ្នឹងចាអញ្ចឹងខ្ញុំចង់ជំរាបសួរលោកមានប្រសាសន៍ថាត្រូវតែហ៊ុនសែននឹងចុះចេញឥឡូវលោកយល់ថាយើងត្រូវធ្វើដូចម្ដេចទៅបើលោកហ៊ុនសែននឹងរឹងតិចេះមិនព្រម
រយុទ្ធធរឲ្យប្រជាពលរដ្ឋខ្មែរផងហ្នឹងបើគណៈបកសង្គ្រោះជាតិដែលមានលោកប្រធានសំរងស៊ីរួមទាំងលោកអនុប្រធានកឹមសុខាធ្វើបាតកម្មជាច្រើនពេលវេលាមកដើម្បីរយុទ្ធធរជូនរាជហើយនឹងសូមឲ្យធ្វើការបោះឆ្នោតដូចជាលោកមានប្រសាសន៍អញ្ចឹងហើយឥឡូវនេះនាងខ្ញុំចង់ជំរាបសួរលោកអញ្ចឹងថាលោកមានមធ្យោបាយអីដែលយើងត្រូវធ្វើម៉េចឲ្យហ៊ុនសែនក៏ចុះចេញហ្នឹងលោកអាចមានប្រសាសន៍បន្តិចមកចា៎បាទនឹងជារឿងរបស់លោកហ៊ុនសែននេះគាត់ត្រូវដឹងថាលែងប្រជាពលរដ្ឋក្រោកឡើងកម្លាំងដល់ប៉ុណ្ណឹងគុំថាហើយកងទ័ពប៉ូលីសទាហានពេលគប់សពបែបយ៉ាងនឹងកម្លាំងមិនដល់ប្រជាពលរដ្ឋទេដៃទៅទីមែនក៏ប៉ុន្តែអហិង្សាហើយនៅតែតស៊ូរហូតហើយដូច្នេះហើយមានតែមួយច្រកពីរច្រកហ្នឹងទេត្រូវតែលោកហ៊ុនសែននឹងរើសយកទៅហើយបើសិនជាលោកហ៊ុនសែនយកច្រកណាមួយហ្នឹងគឺថាលោកហ៊ុនសែនក៏បានគិតគ្រោះថ្នាក់ធំដែរពីព្រោះឯការផ្លិនផ្ដល់នេះបើសិនជាបានសម្រេចទៅលោកហ៊ុនសែនមិនដឹងជាគ្រោះថ្នាក់យ៉ាងម៉េចទេចាអញ្ចឹងលោកមានគំនិតថាឲ្យលោកហ៊ុនសែននឹងចុះចេញដោយស្រួលអញ្ចឹងចាឥឡូវនេះជាចុងក្រោយនាងខ្ញុំជំរាបសួរលោកមកសំណួរអញ្ចេះថាតើលោកនឹងមានអនុសាសន៍បែបណាឬសំណូមពរអ្វីខ្លះទៅលើអង្គការសហប្រជាជាតិនិងតុលាការអន្តរជាតិដែលលោកមានប្រសាសន៍មិញហៅថា ICC ហ្នឹងឬក៏ប្រទេសមហាអំណាចដែលធ្លាប់ចុះហត្ថលេខីនាំយកកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991មកនោះយើងធ្វើជាថ្មីនេះតើដើម្បីឲ្យគេជួយរកសន្តិភាពនេះតើលោកមានគំនិតយ៉ាងម៉េចដែរសូមជួយមានប្រសាសន៍តើលោកចង់ផ្ដល់ជាអនុសាសន៍ឬក៏សំណូមពរយ៉ាងម៉េចទៅលើអង្គការអន្តរជាតិនោះចា៎បាទពីរឿងអង្គការអន្តរជាតិថ្ងៃ23ខែតុលាឆ្នាំ1991ហ្នឹងជាមធ្យោបាយមួយល្អដែរក៏ប៉ុន្តែវាមុននឹងគេសម្រេចចិត្តថាគេអាចឲ្យទាំងអស់គ្នានឹងយល់ស្របឲ្យអនុវត្តមតិសញ្ញាហ្នឹងគឺស្ទើរតែយើងនឹងជួយខ្លួនយើងគឺថាខ្មែរយើងទាំងក្នុងប្រទេសទាំងក្រៅប្រទេសត្រូវតែរួបរวมគ្នាសាមគ្គីមាំទាំហើយតស៊ូឲ្យសុទ្ធស្វែងមែនទែនបានគេហ៊ានលើកដៃមកលុបនៅក្នុងប្រទេសកម្ពុជាយើងបើមិនចឹងទេគឺថាគេមិនមកឯងទេតើតែយើងនឹងខំប្រឹងខ្លួនយើងហើយគេក៏សង្កេតឃើញថាលោកហ៊ុនសែនឥឡូវកាន់តែខ្លាំងក្លាយធ្វើបាបប្រជាជនទៅខ្សោយខ្សោបែបយ៉ាងមានដល់ស្លាប់ដល់អីហ្នឹងគេនឹងខ្លាំងភ្ញាក់មើលដូចគ្នាដែរឧទាហរណ៍ជាដើមដូចជាថ្ងៃនេះមាននៅប្រទេសអង់គ្លេសនោះក៏គេធ្វើបាតកម្មដែលកន្លងបងអត់ទាន់តែធ្វើមួយទេនេះជាលើកទី1ហើយប្រជាជនអង់គ្លេសតែម្ដងបាតកម្មមានលាយឡំជាមួយខ្មែរផងជាស្ដាយដែរខ្មែរគ្នាតិចណាស់តោះនេះខ្ញុំសូមជម្រាបគ្រប់បងប្អូនទាំងអស់គ្នាគឺថាខ្មែរនៅក្នុងប្រទេសអង់គ្លេសនេះមានប្រហែលជាង 1000 នេះគេមានជាង 1000 នេះទាំងចាស់ទាំងក្មេងហើយគេយកមកដាក់តាមគ្រប់ខេត្តទាំងអស់ហើយដូច្នេះហើយអ្នកណាគ្នានៅឆ្ងាយ300-400 គីឡូម៉ែត្រទៅមិនបានមកជួយទេក៏ប៉ុន្តែប្រទេសអង់គ្លេសផងប៉ុន្តែប៉ុណ្ណឹងហើយថ្ងៃគេធ្វើការផងគេធ្វើពីម៉ោង 10 ទៅដល់ម៉ោង 10 កន្លះហើយគេស្រែកគេមានបណ្ដាមានបដាចា៎បាទហើយទាំងអស់គ្នាមានប្រហែលជាង40បូកនឹងប្រជាជនខ្មែរបាទបបពីតបអីប៉ុណ្ណឹងទេគឺហ្នឹងជាលើកទី1ហើយដែលប្រទេសអង់គ្លេសធ្វើហើយជាតិអង់គ្លេសធ្វើរំងដើម្បីនឹងអញ្ចឹងខ្ញុំសូមកាត់ប្រសាសន៍លោកដែលលោកមានប្រសាសន៍ថាអង់គ្លេសគេអ្នករៀបចំធ្វើអញ្ចឹងគេប្រមូលខ្មែរយើងដើម្បីជួយធ្វើបាតកម្មឲ្យដឹងថានៅស្រុកគេនឹងមានបាតកម្មដោយខ្មែររួមជាមួយនឹងជនជាតិអង់គ្លេសអញ្ចឹងហ៎ដើម្បីតាក់ទងនឹងបញ្ហារបស់ខ្មែរនេះចាបាទមានតាមត្រូវហើយគឺថាអង់គ្លេសសុទ្ធជួយធ្វើហើយគេបានប្រកាសប្រាប់បងប្អូនខ្មែរខ្លះដែរក៏គ្នាខ្លះបានទៅខ្លះមិនបានទៅរឿងប៉ុន្តែអស់លោកខ្ញុំជម្រាបហ្នឹងមានតែប្រហែលជាង40នាក់ទេក៏ប៉ុន្តែសិស្សអង់គ្លេសគេមកចត់ណាស់ធ្វើអីនេះមុខស្ថានទូតខ្មែរនៅទីក្រុងលំដុនហ្នឹង
ចឹងគេចាប់ផ្ដើមធ្វើថ្ងៃនេះហ៎ចានៅទីកន្លែងណាចាពីម៉ោង10ទៅដល់ម៉ោង11កន្លះហើយគេស្រែកគេថតទុកគេមានបដារបស់គេគេមានកណ្ដាស់សរសេរកាន់គ្រប់គ្នាអីចឹងហើយស្រែកដូចតែយើងធ្វើបាតកម្មយើងគឺថាហើយគេមិនถึงប៉ុណ្ណឹងនេះឲ្យលែងមនុស្សដែលធ្វើបាតកម្មហើយចាប់យកទៅដាក់ឃុំនៅកំពង់ចាមនៅអីហ្នឹងសូមលែងឡើងវិញនេះជាសេចក្តីអំពាវនាវរបស់ប្រទេសអង់គ្លេសឯសំណូមពរអង់គ្លេសដែលពេលគេរៀបចំធ្វើបាតកម្មហ្នឹងគេនឹងធ្វើពាក្យស្រែកអីឲ្យខ្មែរយើងនៅក្នុងស្រុកនេះត្រូវតែដោះលែងអញ្ចឹងឲ្យរដ្ឋាភិបាលលោកហ៊ុនសែនលោកចាសូមលោកជួយមានប្រសាសន៍បំភ្លឺឲ្យច្បាស់កន្លែងនេះឲ្យខ្មែរក្នុងប្រទេសបានស្ដាប់ជាការលើកទឹកចិត្តដល់បងប្អូនខ្មែរយើងរួមទាំងក្នុងនិងក្រៅប្រទេសខាងក្រៅនេះផងដែរចាបាទគឺថាគេទាមទារឲ្យអាជ្ញាធររបស់លោកហ៊ុនសែនហ្នឹងលែងមនុស្សដែលយកចាប់យកទៅឃុំឃាំងនៅកំពង់ចាមនោះតែឲ្យស្រែកទៀតហើយគ្រប់សពបែបយ៉ាងហើយគេមានរៀបចំជាញ៉ាត់អីដាក់ទៅបន្ថែមទៅខាងថ្នាក់អង្គការសហជីវជាតិឬក៏ទៅខាងតុលាការអីយ៉ាងម៉េចដែរទេចាគ្មានបានធ្វើអញ្ចឹងទៅដល់អង្គការសហជីវជាតិព្រាមទេក៏ប៉ុន្តែគេមានញ៉ាត់របស់គេឲ្យទូតខ្មែរនឹងផងហើយនឹងគេបែបមានចម្លងទៅក្រសួងការបរទេសអង់គ្លេសនោះទៀតចាហើយអញ្ចឹងតាក់ទងនឹងព័ត៌មានរបស់លោកនេះដែរយើងខ្ញុំក៏សូមអរគុណលោកដែលបានផ្ដល់នៅព័ត៌មានតាក់ទងនឹងប្រទេសអង់គ្លេសបានរួមគ្នាជាមួយខ្មែរដើម្បីធ្វើបាតកម្មលើកទឹកចិត្តដល់ប្រទេសខ្មែរប៉ុន្តែឥឡូវនេះលោកមានអនុសាសន៍អ្វីបន្ថែមទេឬក៏សំណូមពរអ្វីទៅលើអង្គការសហជីវជាតិក៏ដូចជាតុលាការអន្តរជាតិនោះសូមលោកជួយមានប្រសាសន៍ចា៎បាទជាពិសេសខ្ញុំមានយោបល់ថាសម្ដៅទៅប្រជាពលរដ្ឋទាំងក្នុងប្រទេសជាពិសេសហើយនិងទាំងក្រៅប្រទេសគឺថាយើងត្រូវរួបរวมគ្នាឲ្យមានកម្លាំងតែមួយហើយតស៊ូអត់លោផ្ដាច់មែនទែនបានគេអ្នកក្រៅគេជួយយើងបើយើងមិនជួយខ្លួនយើងគេមិនទាន់ជួយយើងទេហើយគេមិនហ៊ានលូកដៃមកជួយយើងទេព្រោះតែខ្មែរយើងនឹងធ្វើគ្រប់គ្នាពីគ្រូបើមិនចឹងទេគឺថានយោបាយលោកហ៊ុនសែនគឺថាជាមួយយួននឹងចង់ត្រូវគ្នានឹងបញ្ចូលប្រជាជនបន្តប្រវែងអីមកទាំងសែនទាំងលានអីទាំងមើលអីចឹងផងគឺថាចង់រំលាយប្រទេសកម្ពុជាប្រទេសពងខ្មែរនឹងក្នុង20-30 ឆ្នាំ50 ឆ្នាំចឹងដូចជាឧទាហរណ៍នៃយួនយកស្រុកចម្ប៉ាយកមកសតវត្សបានយកបានណាដូចនេះដឹងប្រាប់ហើយអ្នកចូលមករាប់ម៉ឺនរាប់សែននៅក្នុងកម្ពុជាហ្នឹងរៀនសូត្រអី20-30 ឆ្នាំបានហើយថ្ងៃក្រោយមកចូលសភាមុនកូនខ្មែរហើយអញ្ចឹងហើយទៅឆ្លើយគាត់ថារឿងហ្នឹងជារឿងវែងឆ្ងាយណាស់ព្រោះលោកហ៊ុនសែនសម្រួលតាមយួនចង់ទាំងអស់ឲ្យយួននៅពីនិចចឹងចាជានយោបាយរបស់ហ៊ុនសែនជាមួយយួនហ្នឹងលេបទឹកដីខ្មែរបកគលឲ្យយួនដែរបានជាធ្វើអំពើអញ្ចឹងណាលោកចាតាក់ទងអញ្ចឹងមិនថាលោកមានការអំពាវនាវយ៉ាងម៉េចបន្ថែមតិចចាបាទមានតែអញ្ចឹងគឺថាដូចខ្ញុំជម្រាបមកអញ្ចឹងគឺថាបងប្អូននៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសជួយគ្រប់គ្រងជួយជាថវិកាជួយអីចឹងប៉ុន្តែបងប្អូនពលរដ្ឋនៅក្នុងប្រទេសនោះគឺត្រូវតែរួបរวมគ្នាទាំងអស់ឲ្យបានច្រើនហើយឲ្យរឹងមាំតែមួយដើម្បីតស៊ូបើមិនចឹងទេគឺថាអ្នកក្រៅជាតិដទៃគេមិនទាន់ហ៊ានលូកដៃមកក្នុងប្រទេសយើងទេព្រោះតែគេឃើញយើងនឹងមុតណាស់ហើយរឹងប៉ឹងណាស់ព្រោះលោកហ៊ុនសែនខ្លួនឯងនោះcũngដឹងខ្លួនដែរកាន់តែអនឡើងតោងទៅឲ្យដឹងពេលវេលាថាថ្ងៃណាដែលត្រូវចុះពីអំណាចឬមួយក៏ជួយព្រមទៅបោះឆ្នោតអាណត្តិទី5នឹងម្ដងទៀតហើយក៏ចបអីហ្នឹងគឺថាត្រូវតែរៀបចំជាថ្មីហើយធម្មតាទេមិនចាំនិយាយទេបាទចាលោកពូចង់និយាយតាក់ទងពីឲ្យហ៊ុនសែននឹងចុះឲ្យដឹងខ្លួនហើយវាអត់មានបញ្ហាអីទេចាសូមមានប្រសាសន៍ឲ្យបងប្អូនខ្មែរយើងនឹងតាក់ទងនឹងឲ្យយួនមកស្លាប់យ៉ាងអញ្ចឹងគេឈឺចាប់ណាស់ណាលោកពូបើយើងគិតទៅ
ខ្ញុំមិនខ្លាចទេបើគេចង់សម្លាប់ក៏សម្លាប់ចោលខ្ញុំគោអាយុត្រូវស្លាប់ដែរបើមិនស្លាប់ឥឡូវហ្នឹងក៏ស្លាប់2ឆ្នាំ1ឆ្នាំមុនទៀតក៏មិនដឹងផងអាយុខ្ញុំ80ហើយបាទខ្ញុំមានគំនិតទីបញ្ចប់គឺថាបងប្អូនពលរដ្ឋខ្មែរនៅក្នុងប្រទេសហ្នឹងមានកម្លាំងមានជំនឿពីរឿងនយោបាយអប្រ័យរបស់លោកហ៊ុនសែនហើយលោកហ៊ុនសែនក៏ចេះតែពីចង់សម្រាប់ទេគឺថាលែងធ្វើរបៀបនឹងបានហើយលោកហ៊ុនសែនត្រូវតែដឹងខ្លួនបាទគឺថាសន្ធិសញ្ញាសន្តិភាពរបស់កម្ពុជាថ្ងៃ23ដុល្លារឆ្នាំ1991នោះប៉ុន្តែដឹងជាលោកខ្ញុំបានជម្រាបមកអញ្ចឹងគឺថាទោះតែយើងនឹងខំដល់កម្រិតឃើញថាហ៊ុនសែនកាន់តែខូខើទៅហ្នឹងហើយខ្មែរយើងក៏តស៊ូរួបរวมគ្នាតស៊ូតតែបានដឹងប្រទេស18ហ្នឹងនឹងបើកភ្នែកមើលកាន់មែនតើហើយជាពិសេសអាមេរិកអង់គ្លេសបារាំងអាល្លឺម៉ាញអូស្ត្រាលីគ្រប់សពប្រទេសធំហ្នឹងជប៉ុនផងកូរ៉េខាងត្បូងអីចឹងផងនឹងគឺថាគេអ្នកណាដែលបានចុះអត្ថលេខានៅពេលសន្ធិសញ្ញាហ្នឹងគឺគេនឹងប្រមូលគ្នាយកសន្ធិសញ្ញាហ្នឹងមកអនុវត្តអត់បានក៏ប៉ុន្តែបើសិនជាមិនបានក៏ដូចនៅតែពីច្រកដូចខ្ញុំជម្រាបមិនចឹងគឺថាឬមួយលោកហ៊ុនសែនចុះអំណាចលែងនៅក្តោបអំណាចនឹងទៀតទី1ទី2ដែលលោកហ៊ុនសែនត្រូវយល់ព្រមរៀបចំការបោះឆ្នោតអាណត្តិទី5ហ្នឹងម្ដងទៀតជាថ្មីហើយមិនមែនចាំទៅដល់ទី5ឆ្នាំអីទេត្រូវតែធ្វើក្រុងពី3ឆ្នាំហ្នឹងយ៉ាងច្រើនរៀបចំមកនេះកែកោជបតែគ្រប់សពបែបយ៉ាងទាំងអស់លោកហ៊ុនសែននៅទៅខ្លាញ់លោកហ៊ុនសែនខ្លាញ់ណាស់គ្រោះថ្នាក់របស់គាត់ហ្នឹងក៏កាន់តែធំឡើងណាស់ដែរនឹងក្លាប់តងនឹងខ្លួនមិនមែនចេះតែលោកហ៊ុនសែនសម្រាប់មនុស្សដល់តួឯកជាយៈនោះទៅមិនបានទេគឺថាគេមិនបដ ாய் ឲ្យប្រជាជនស្លាប់តាមរងពើរបស់លោកហ៊ុនសែនទេនេះខ្ញុំសូមអរគុណលោកអតីតវិសាករនូថុលដែលលោកបានមានប្រសាសន៍បំភ្លឺអំពីស្ថានភាពដ៏ក្តៅគគុកនៅក្នុងប្រទេសកម្ពុជាហើយដែលកំពុងតែជាប់គាំងនៅឡើយនេះខ្ញុំសូមជូនពរលោកឲ្យមានសុខភាពល្អបរិបូរណ៍និងជ័យជំនះគ្រប់ភារកិច្ចចា៎សូមជម្រាបលាសូមជម្រាបលាបាទបំបាំងស្គលបញ្ជូនកសលដល់ជនរងគ្រោះខ្ញុំប្រកាសណាអាត្មាភាពព្រមទាំងពុទ្ធបរិស័ទគ្រប់វត្តក្នុងរដ្ឋវិកតូរីយ៉ាទាំងមូលរួមនឹងសមាជិកសមាជិកាគណៈបកសង្គ្រោះជាតិបានរួបរวมគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើនៅពិធីបុណ្យបាំងស្គលបញ្ជូនកសលដល់ជនរងគ្រោះដែលបានពលីជីវិតក្នុងការទាមទារឲ្យឡើងប្រាក់បៀវត្សកាលពីថ្ងៃសុក្រទៅនឹងថ្ងៃទី3ខែមករាឆ្នាំ2014កន្លងមកអាស្រ័យដោយបានជម្រាបជូនខាងលើនេះខ្ញុំប្រកាសណាអាត្មាភាពព្រមទាំងពុទ្ធបរិស័ទគ្រប់វត្តរួមនឹងសមាជិកសមាជិកាគណៈបកសង្គ្រោះជាតិទាំងអស់សូមធ្វើនៅសេចក្តីអំពាវនាវដល់ទឹកចិត្តបងប្អូនរួមជាតិខ្មែរពុទ្ធបរិស័ទនិងសប្បុរសជនមេត្តាអញ្ជើញចូលរួមក្នុងពិធីបុណ្យបាំងស្គលឧទ្ទិសដល់វិញ្ញាណក្ខន្ធជនរងគ្រោះដោយសទ្ធាជ្រះថ្លាទីកន្លែងប្រារព្ធពិធីបុណ្យធ្វើឡើងនៅវត្តពុទ្ធរាំងសី Melbourne 159 Clark Road កម្មវិធីបុណ្យប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី12ខែមករាឆ្នាំ2014ត្រូវនឹងថ្ងៃទី12កើតខែបោះពុទ្ធសករាជ2557ម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទរួមនឹងសមាជិកសមាជិកាធ្វើកិច្ចនមស្ការសមាទានសិលម៉ោង3រសៀលព្រះសង្ឃគ្រប់វត្តទាំងអស់នឹងធ្វើពិធីបាំងស្គលឧទ្ទិសដល់វិញ្ញាណក្ខន្ធជនរងគ្រោះម៉ោង4រសៀលដល់ម៉ោង7ល្ងាចគណៈកម្មការមានរៀបចំអាហារជូនហើយនឹងមានការបញ្ចាំងវីដេអូអំពីសកម្មភាពការធ្វើបាតកម្មក្នុងពេលកន្លងមកថ្មីនេះសម្រាប់ព័ត៌មានបន្ថែមសូមធ្វើការទំនាក់ទំនងលោកតាសៀបទូរស័ព្ទលេខ0469 405 508លោកតាលីពៅទូរស័ព្ទលេខ9540 3374លោកគឹមលីទូរស័ព្ទលេខ0438 08 5545លោកសំផុងចម្រើន
ទូរស័ព្ទលេខ0403 85 8204លោកគ្រូថេងទូរស័ព្ទលេខ95 48 52 85លោកគ្រូជាទូរស័ព្ទលេខ97 92 29 06អាស្រ័យដោយបានជម្រាបជូនខាងលើនេះសូមពុទ្ធបរិស័ទបងប្អូនខ្មែរអ្នកស្នេហាជាតិទាំងអស់សូមមេត្តាចូលរួមចាប់អ្នកផលតាមសទ្ធារៀងៗខ្លួនសូមអរគុណបាទសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីខ្ញុំបាទសុកស៊ីវិនសូមធ្វើសេចក្តីថ្លែងអំណរអគុណដល់សប្បុរសជនទាំងអស់ដែលការជួយវិភាគទានដល់វិទ្យុខ្មែរប៉ុស្តិ៍ក៏ដូចជាដល់គណៈបកសង្គ្រោះជាតិក្នុងគោលការណ៍ជួយដល់ជនរងគ្រោះនៅឯប្រទេសកម្ពុជាបាទសូមថ្លែងអំណរអគុណដល់លោកគឹមឡាំអ៊ុំដែលបានវិភាគទាន$100សម្រាប់ជនរងគ្រោះសូមអរគុណលោកស្រីអេរ៉ាលីនិងលោកស្រីសុភ័ណ្ឌអាប់ដែលបានវិភាគទាន$300 $200សម្រាប់វះកាត់ភ្នែករបស់យុវជនម្នាក់ហើយ$100ទៀតសម្រាប់ជនរងគ្រោះសូមថ្លែងអំណរគុណដល់លោកលៀងទូចនិងភរិយាគឺសរុបទឹកប្រាក់ទាំងអស់បាន$300សហរដ្ឋអាមេរិក$100សម្រាប់ជួយជនដែលត្រូវវះកាត់ភ្នែកហើយ$100ទៀតសម្រាប់ជួយដល់ក្រុមគ្រួសារសពនិង$100ទៀតសម្រាប់ជួយដល់វិទ្យុខ្មែរប៉ុស្តិ៍សូមថ្លែងអំណរគុណដល់លោកតាទីវចម្រើនសរុបទឹកប្រាក់ទាំងអស់បាន$402សហរដ្ឋអាមេរិកលោកតាបានជួយទៅដល់យុវជនដែលវះកាត់ភ្នែក$100ម្ដេចគុណបឿនសំណាង$180លោកតាស្បៃវែង$20ហើយសល់ប្រមាណទៀតសម្រាប់ជនរងគ្រោះសូមថ្លែងអំណរគុណជាពិសេសដល់លោកគឹមអៀងដែលនៅប្រទេសបារាំងរួមជាមួយសប្បុរសជនដែលនៅខេត្តត្រាប់បានរីរកថវិកា$200សហរដ្ឋអាមេរិកក្នុងការជួយគាំទ្រដល់ជនរងគ្រោះដែលបានធ្វើបាតកម្មកន្លងថ្មីនេះចំណែកឯប្រជាពលរដ្ឋខ្មែរនៅទីក្រុងម៉ូរីយ៉ាលក៏បានបន្តនៃការជួយដល់វិទ្យុខ្មែរប៉ុស្តិ៍ដែលមានឈ្មោះដូចខាងក្រោមនេះបាទលោកលីមពួរ$120លោកហ៊ុនសុកអេង$100អ្នកស្រីមាសសូម៉ាលី$100លោកអុងរី$100អ្នកស្រីអុងវីឡៃ$40បាទតាំងនេះបើវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំបាទសូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់សូមឲ្យបងប្អូនទាំងអស់ប្រកបទៅដោយសុភមង្គលគ្រប់ក្រុមគ្រួសារបាទខ្ញុំបាទសុកស៊ីវិនសូមអរគុណសូមជម្រាបលាបាទចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនេតិសប្បុរសធម៌ដែលមានជាបន្តបន្ទាប់ដូចតទៅបាទនេតិជួបជាមួយនឹងសប្បុរសជនរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះរួមមានបងប្អូនប្រជាពលរដ្ឋខ្មែររស់នៅ West Seattle រដ្ឋ Washington សហរដ្ឋអាមេរិកបានប្រមូលថវិកាបានចំនួន$320សហរដ្ឋអាមេរិកតាមរយៈលោករដ្ឋាយិនក្នុងនោះទឹកប្រាក់ចំនួន$200សហរដ្ឋអាមេរិកសម្រាប់ឧបត្ថម្ភទៅដល់លោកខៀងស៊ីណាដែលរងរបួសភ្នែកនិងប្រគេនជូនព្រះសង្ឃវឿនសំណាងចំនួន$100សហរដ្ឋអាមេរិកជូនលោកពេជ្រសវណ្ណចំនួន$20សហរដ្ឋអាមេរិកលោកយឹមផនរស់នៅប្រទេសអូស្ត្រាលីខាងត្បូងបានឧបត្ថម្ភជាថវិកាចំនួន$220សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់ចំនួន$200សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់លោកខៀងស៊ីណាដែលរបួសភ្នែកនិងជូនលោកពេជ្រសវណ្ណចំនួន$20សហរដ្ឋអាមេរិកពីប្រទេសកាណាដាបងប្អូនខ្មែរនិងព្រះសង្ឃរស់នៅប្រទេសកាណាដាតាមរយៈលោកសូម៉ានីគីមបានប្រមូលថវិកាសរុបចំនួន$583.4សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់ចំនួន$383.4ប្រគេនជូនព្រះសង្ឃវឿនសំណាង$50សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់លោកខៀងស៊ីណាដែលរបួសភ្នែកនិង$100សហរដ្ឋអាមេរិកជូនលោកវ៉ាន់ពៅសកម្មជនការពារសិទ្ធិមនុស្សជូនលោកពេជ្រសវណ្ណចំនួន$30សហរដ្ឋអាមេរិកជូនលោកអត្តខាចំនួន$20សហរដ្ឋអាមេរិកពីប្រទេសបារាំងក្រុមយុវជនខ្មែរតាមរយៈលោកញឹកសួងបានរៃអង្គាសជាថវិកាបានចំនួន$1,215សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់ចំនួន$150សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់លោកវ៉ាន់ពៅ$100សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់លោកច័ន្ទពុទ្ធិស័កសកម្មជនការពារដីធ្លីនៅតំបន់បង្កក់និងទឹកប្រាក់ដែលនៅសល់ឧបត្ថម្ភទៅដល់ក្រុមគ្រួសារជនរងគ្រោះដែលត្រូវអាជ្ញាធរចាប់ឃុំឃាំងដាក់ពន្ធនាគារក្នុងព្រឹត្តិការណ៍បង្ក្រាបដោយបង្ហូរឈាមនៅផ្លូវវែងស្រេងនិងនៅខាងមុខរោងចក្រយ៉ាជីនពីប្រទេសអូស្ត្រាលីតាមរយៈលោកឯកច័ន្ទហួរ
លោកគឹមឆាយបានឧបត្ថម្ភទឹកប្រាក់ចំនួន$300សហរដ្ឋអាមេរិកតាមរយៈលោកឯកច័ន្ទហួរដដែលលោកលីមឆ្លៅរស់នៅរដ្ឋចរចាសហរដ្ឋអាមេរិកបានឧបត្ថម្ភទឹកប្រាក់ចំនួន$100សហរដ្ឋអាមេរិកសរុបជាទឹកប្រាក់មានចំនួន$400សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់ចំនួន$200សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់អ្នកភូមិភ្នំបាទដែលបានចូលរួមធ្វើបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិសម្រាប់ចាយវាយលើថ្លៃធ្វើដំណើរនិង$200សហរដ្ឋអាមេរិកផ្សេងទៀតឧបត្ថម្ភទៅដល់លោកច័ន្ទពុទ្ធស័ក្តិសកម្មជនការពារដីធ្លីនៅតំបន់បង្កក់បាទតទៅនេះសូមស្ដាប់សេចក្តីថ្លែងអំណរគុណរបស់អ្នកស្រីខៀវឡៃតំណាងអ្នកភូមិភ្នំបាទដែលមានខ្លឹមសារដូចតទៅតាំងនេះខ្ញុំជំនួសមកឲ្យប្រជាពលរដ្ឋទាំងអស់គ្នាដែលមកចូលរួមធ្វើបាតកម្មនេះសូមថ្លែងអំណរគុណលោកពូឆាយដែលរស់នៅអូស្ត្រាលីតាមរយៈលោកឯកច័ន្ទហួនដែលបានឧបត្ថម្ភឲ្យពួកខ្ញុំចំនួន$200ធ្វើសហុយទៅមកធ្វើបាតកម្មនេះចាហើយពួកខ្ញុំសូមជូនពរឲ្យលោកពូបានសុខសប្បាយហើយនឹងទទួលទានមានបានក្រុមការងារពូបានជោគជ័យទាំងអស់គ្នាលោកស្រីស៊ីណាអ៊ុលប្រកេនជូនព្រះសង្ឃចំនួន$100សហរដ្ឋអាមេរិកលោកស្រីកនអាលិចឧបត្ថម្ភទឹកប្រាក់ចំនួន$200សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់$100សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់យុវជនវះភ្នែកនិង$100សហរដ្ឋអាមេរិកប្រកេនជូនព្រះសង្ឃចំនួន5អង្គក្នុងមួយអង្គ$20សហរដ្ឋអាមេរិកលោកហ៊ូឈុនអេងនិងអ្នកស្រីជុំសាត់ខូនឧបត្ថម្ភ$100សហរដ្ឋអាមេរិកលោកវណ្ណៈលឿងនិងអ្នកស្រីអាណាហ៊ូសុកឧបត្ថម្ភ$100សហរដ្ឋអាមេរិកអ្នកស្រីរិនឈូលៃបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$25សហរដ្ឋអាមេរិកនិងឧបត្ថម្ភទៅដល់ស្ត្រីដែលត្រូវគេដាក់ថ្នាំសណ្ដំយកប្រាក់ចំនួន$25សហរដ្ឋអាមេរិកលោកនៅវណ្ណៈនិងភរិយាមិនយ៉ានឧបត្ថម្ភ$50សហរដ្ឋអាមេរិកយុវជនវណ្ណៈខេងឧបត្ថម្ភ$60សហរដ្ឋអាមេរិកសប្បុរសជនឈ្មោះរិឈិតតាំងនិងភរិយាមិត្តសុធាតាំងឧបត្ថម្ភ$120សហរដ្ឋអាមេរិក SK ឧបត្ថម្ភ$100សហរដ្ឋអាមេរិកសរុបទឹកប្រាក់មានចំនួន$330សហរដ្ឋអាមេរិកទឹកប្រាក់នេះឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍លោកថិនខេងនិងភរិយាឈៀងឆាយបានឧបត្ថម្ភមកដល់ក្រុមនិស្សិតដែលបានវិភាគនៅក្នុងវិទ្យុខ្មែរប៉ុស្តិ៍ចំនួន$40សហរដ្ឋអាមេរិកលោក SK បានឧបត្ថម្ភមកដល់គណៈបក្សសង្គ្រោះជាតិចំនួន$100សហរដ្ឋអាមេរិកលោកសំវុធានិងភរិយាពុទ្ធាយាព្រមទាំងបុត្របានឧបត្ថម្ភមកដល់គណៈបក្សសង្គ្រោះជាតិចំនួន$100សហរដ្ឋអាមេរិកនិងជូនជនរងគ្រោះដែលត្រូវអាជ្ញាធរប្រាអំពើហិង្សាក្នុងព្រឹត្តិការណ៍ថ្ងៃទី2និងថ្ងៃទី3ខែមករាចំនួន$100សហរដ្ឋអាមេរិកសប្បុរសជនឈ្មោះសាម៉ៃម៉ៅព្រមទាំងគ្រួសារបានឧបត្ថម្ភមកដល់គណៈបក្សសង្គ្រោះជាតិចំនួន$110សហរដ្ឋអាមេរិកឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍$50សហរដ្ឋអាមេរិកអ្នកស្រីខេផែនឧបត្ថម្ភមកដល់គណៈបក្សសង្គ្រោះជាតិចំនួន$40សហរដ្ឋអាមេរិកលោកខេវិនហាក់តេតនិងភរិយាមួនសុខុមបានឧបត្ថម្ភមកដល់គណៈបក្សសង្គ្រោះជាតិចំនួន$150សហរដ្ឋអាមេរិកនិងឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$50សហរដ្ឋអាមេរិកលោកប៊ុនថានិងលោកកឹមសឿនបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិកនិងឧបត្ថម្ភទៅដល់បុគ្គលិកវិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100សហរដ្ឋអាមេរិកលោកប៊ុនរឿនភួរនិងលីសាភួរបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍សម្រាប់ទិញម៉ោងផ្សាយចូលទៅកាន់ប្រទេសកម្ពុជាចំនួន$50សហរដ្ឋអាមេរិកនិងឧបត្ថម្ភទៅដល់បាតុករគណៈបក្សសង្គ្រោះជាតិចំនួន$100សហរដ្ឋអាមេរិកលោកហែមលឿនព្រមទាំងគ្រួសារបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$500សហរដ្ឋអាមេរិកលោកជាកំសាន្តឧបត្ថម្ភមកដល់គណៈបក្សសង្គ្រោះជាតិចំនួន$100សហរដ្ឋអាមេរិកលោករុនសារ៉េនឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$20សហរដ្ឋអាមេរិកបងវាងនិងលោកអាចារ្យហេងគង់នៅវត្តពន្លឺពុទ្ធចក្រពីក្រុង Lowell ឧបត្ថម្ភ$20សហរដ្ឋអាមេរិកមកដល់វិទ្យុខ្មែរប៉ុស្តិ៍បាទនឹងនៅចុងក្រោយនេះពីប្រទេសអូស្ត្រាលីតាមរយៈលោកឯកច័ន្ទហួរលោកយាយលីបានឧបត្ថម្ភជាវិទ្យុចំនួន52គ្រឿងទៅដល់អ្នកភូមិឡពីងបាទតទៅនេះសូមប្រិយមិត្តស្ដាប់សេចក្តីថ្លែងអំណរគុណរបស់លោករីកសីមាតំណាងអ្នកភូមិឡពីងខ្ញុំបាទឈ្មោះរីកសីមាដែលតំណាងឲ្យអ្នកភូមិឡពីងសូមថ្លែងអំណរគុណដល់លោកយាយលីដែលនៅប្រទេសអូស្ត្រាលីតាមរយៈលោកឯកច័ន្ទហួរខ្ញុំបាទសូមថ្លែងអំណរគុណដល់បងប្អូននៅក្រៅប្រទេសដែលបានផ្ដល់ជាវិទ្យុចំនួន52ដែលផ្ដល់ឲ្យអ្នកភូមិឡពីងដែលកំពុងតែរងគ្រោះដោយសារដីធ្លីនេះសូមឲ្យលោកយាយលីប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនជារៀងរហូតតទៅបាទខ្ញុំសវណ្ណធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញចា
ចាសូមអភ័យទោសប្រិយមិត្តអ្នកគាំទ្រវិទ្យុខ្មែរប៉ុស្តិ៍កាលពីម្សិលមិញដោយសារតែមានបញ្ហាបច្ចេកទេសបន្តិចបន្តួចធ្វើឲ្យខកខាននៃការផ្សាយព័ត៌មានមួយចំនួនដូច្នេះសូមអភ័យទោសពីវិទ្យុខ្មែរប៉ុស្តិ៍មេឃមីស្រទុំខ្ញុំយំស្រណងរៀបរាប់មិនអង្កាលឆ្នាំ83ដៃសខាបីកូនអូនអោបជើងប្តីរាប់មានចង់រៃទូឡើងក្នុងដីប្រខ្សៃចោលអូនម៉ោង8យប់ប្រលប់ងឹតឈឹងអូនគ្មានទីពឹងកូនយំក្នុងព្រៃចាំអីខំគេតាមមកប្រឡ័យមកដល់ស្រុកថៃជំរំដងព្រៃស្មោះថាសាយធូអោវាលពិធិតអើយសូមឈប់ចងកម្មចិត្តខ្មែរទៀតទៅបាក់ចិនបាក់យួនភេទកោខោខើយកពូសាំងខ្មែរធ្វើជាសត្រូវខ្មែរអើយចាំទេមកដល់អាមេរិកកុំភ្លេចជាតិសាសន៍សូមចាំឲ្យច្បាស់អំបូរជាតិខ្មែរយួនហោពេញស្រុកណាតុកអត់លហើយយើងឈាមជាខ្មែរចូលរួមគ្នាថែរំដងជាតិយើង
ក្រឹកកោក្រែងតាប៉ែងតាឯងមិនហ៊ានទៅមិនកណ្ដាណាកូនកូនចៅមិនកណ្ដាណាកូនកូនចៅប្តីឯងរស់នៅនាត់ធ្ងន់ដីតាមចិត្តខាងសូមតាំងពីងប្តឹងលោកមេឃុំអើយបើតាមចិត្តខាងសូមតាំងពីងប្តឹងលោកមេឃុំប្តីគេខំពីប្តីខ្ញុំប្តីគេខំពីប្តីខ្ញុំគេកើតទុកធំរឿងស្រុកទេខ្ញុំរករឿងប្តីចិត្តមិនសឿងមកស្វាក្រែងអើយបើតាមរករឿងប្តីចិត្តមិនសឿងមកស្វាក្រែងត្រវឹងខំប្រឹងចោចេញត្រវឹងខំប្រឹងចោចេញក៏លែងថ្ងៃចំណាយពេលយប់កម្មវិធីរបស់វិទ្យុខ្មែរប៉ុស្តិ៍មានផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7 ដល់ម៉ោង 8 យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាតាមរលកធាតុអាកាសខ្លី Shortwave SW 9.96 MHz ក្នុងបង់ទី 3 AM 9960 kHz ក្នុងកម្ពស់31 ម៉ែត្រអាចស្ដាប់ឮទូទាំងប្រទេសកម្ពុជានិងប្រទេសជិតខាងលោកអ្នកនាងអាចស្ដាប់បានតាមប្រព័ន្ធអន្តរបណ្ដាញអ៊ីនធឺណិតដែលមាន website www.thekhairpost.com ការផ្សាយរបស់វិទ្យុយើងនាពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនិងម៉ោងដដែលសូមជូនពរដល់អស់លោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការសូមជម្រាបលា